ពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេណាល់មួយសម្រាប់ការឈឺចុកចាប់មួយគេណាល់ក្របសម្រាប់បំបត្តិគ្រុនក្តៅបំបត្តិឈឺធ្មេញឈឺក្បាលនិងឈឺចុកចាប់ពេលមករដូវឋានសុបកោជារមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ល្អឯកមានបដិសណ្ឋារកិច្ចល្អឥតខ្ចោះអាកាសធាតុបរិសុទ្ធនិងត្រជាក់គ្រប់រដូវកាលស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈនិងស៊ីនវេងយូជាក្រុមហ៊ុនតែមួយគត់សម្រាប់លោកអ្នកដែលនិយមកាហ្វេធម្មជាតិអរុនសួស្ដីលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបាក់ស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយវ៉ាសំណប់លោកជាមយាតចេញមកទាត់ចោលការលើកឡើងរបស់លោកសុនឆៃក្រុមកីឡាករបាល់ទាត់ជម្រើសជាតិកម្ពុជាបានប្រកួតឈ្នះក្រុមជម្រើសជាតិម៉ាកាវក្នុងលទ្ធផល 3-0 រដ្ឋាភិបាលខេត្តកេបិចរៀបចំសេចក្តីព្រាងច្បាប់ស្តីពីអភិក្រិតភាពរបស់រដ្ឋជំងឺថ្លើមប្រភេទ B និងវិនិច្ឆ័យក្នុងរយៈពេល10ទៅ20ឆ្នាំខាងមុខទៀត RFIនៅរសៀលថ្ងៃប្រហោះទី12ខែមីនាម្សិលមិញនេះលោកជាមយាប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មដែលជាគណៈកម្មការទី2នៃរដ្ឋសភាបានចេញមុខទាត់ចោលនៅការលើកឡើងរបស់លោកសុនឆៃជុំវិញការចំណាយច្រើនហួសហេតុនិងបពុនិយមនៅក្នុងរដ្ឋសភានៅក្នុងសន្និសីទកាសែតមួយនៅវិមានរដ្ឋសភាលោកជាមយាបានបញ្ជាក់ថាការលើកឡើងរបស់លោកសុនឆៃនោះមិនមានភ័ស្តុតាងនឹងប្រភពច្បាស់លាស់នោះទេយើងស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធានេះមិនមែនជាលើកទី1ទេដែលប្រធានគណៈកម្មការទី2នៃរដ្ឋសភាលោកជាមយាតដែលបានចេញមុខធ្វើសន្និសីទកាសែតទាត់ចោលការលើកឡើងរបស់អនុប្រធានរបស់ខ្លួនលោកសុនឆៃក៏ប៉ុន្តែការទាត់ចោលនៅពេលនេះគឺបានធ្វើឡើងតែ2ថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកសុនឆៃបានថ្លែងប្រាប់អ្នកកាសែតអំពីការចំណាយច្រើនហួសហេតុនិងបពុនិយមនៅក្នុងរដ្ឋសភាកាលពីថ្ងៃអង្គារសូមជំរាបជូនថាបន្ទាប់ពីជួបប្រជុំជាលើកដំបូងជាមួយលោកលេងពេញឡុងអគ្គលេខាធិការរដ្ឋសភាកាលពីព្រឹកថ្ងៃអង្គារទី10មីនាលោកសុនឆៃក្នុងនាមជាអនុប្រធានគណៈកម្មការទី2នៃរដ្ឋសភាបានថ្លែងប្រាប់អ្នកកាសែតពីបញ្ហាមិនប្រក្រតីមួយចំនួនដែលកំពុងកើតមាននៅក្នុងរដ្ឋសភាកម្ពុជាក្នុងនោះបញ្ហាចាយវាយច្រើនហួសហេតុលើសម្ភារៈនិងបញ្ហាគ្រួសារនិយមនៅក្នុងរដ្ឋសភាគឺជាបញ្ហាចម្បងដែលលោកសុនឆៃបានលើកឡើងជានេះទៅទៀតលោកសុនឆៃបានទាមទារឲ្យលោកលេងពេញឡុងផ្ដល់ឯកសារចំណាយរបស់រដ្ឋសភាប៉ុន្តែអគ្គលេខាធិការរដ្ឋសភាមិនផ្ដល់ឲ្យនោះទេដោយសូមពិគ្រោះយោបល់ជាមួយប្រធានរដ្ឋសភាជាមុនសិនលោកជាមយាតក្នុងឋានៈជាប្រធានគណៈកម្មការទី2បានប្រតិកម្មថាការលើកឡើងរបស់លោកសុនឆៃនេះមិនបានពិគ្រោះយោបល់ជាមួយលោកជាប្រធានជាមុនសិននោះទេការនេះធ្វើលោកជាមយាតចាត់ទុកសម្ដីរបស់លោកសុនឆៃថាគ្មានមូលដ្ឋាននិងគ្មានភស្តុតាងគឺថានិយាយតាមការនឹកឃើញប៉ុណ្ណោះបើតាមលោកជាមយាតការបញ្ជាទិញសម្ភារៈមួយចំនួននៅក្នុងរដ្ឋសភាដូចជារថយន្តជាដើមនោះគឺក្រសួងសេដ្ឋកិច្ចជាអ្នករៀបចំហើយរដ្ឋសភាគ្រាន់តែជាអ្នកចាំទទួលយកប៉ុណ្ណោះចំណែកការចំណាយផ្នែកផ្សេងៗទៀតនោះគឺលោកសុនឆៃមិនមានប្រភពឯកសារនិងភស្តុតាងច្បាស់លាស់ដើម្បីបញ្ជាក់នោះឡើយចំពោះបញ្ហាគ្រួសារនិយមដែលលោកសុនឆៃចង់សម្ដៅទៅលើលោកមិតការ៉េនដែលជាអគ្គលេខាធិការរងនៃរដ្ឋសភាមិនត្រូវបានលោកជាមយាតថ្លែងបញ្ជាក់នៅក្នុងសន្និសីទកាសែតនោះទេយ៉ាងណាក៏ដោយលោកជាមយាតបានបញ្ជាក់ទៀតថារបាយការណ៍ស្តីពីការចំណាយរបស់រដ្ឋសភាត្រូវបានផ្ដល់ឲ្យសមាជិកគណៈកម្មការទី2រួចហើយរួមទាំងលោកសុនឆៃផងដែរក៏ប៉ុន្តែលោកសុនឆៃបែរជានិយាយខុសពីការពិតទៅវិញលោកប្រធានគណៈកម្មការទី2បានគូបញ្ជាក់ថាការលើកឡើងរបស់លោកសុនឆៃលោកមិនអាចទទួលយកបានទេព្រោះថាវាធ្វើប៉ះពាល់ដល់កេរ្តិ៍ឈ្មោះគណៈកម្មការទី2និងរដ្ឋសភាទាំងមូលបើតាមប្រធានគណៈកម្មការទី2រូបនេះលោកនឹងជម្រាបដល់ប្រធានរដ្ឋសភាលោកហេងសំរិននិងអនុប្រធានទី1លោកកឹមសុខាដែលមកពីគណៈបក្សសង្គ្រោះជាតិដើម្បីចាត់វិធានការចំពោះករណីនិយាយបំភ្លឺរបស់លោកសុនឆៃនេះនៅឯរដ្ឋសភាម្សិលមិញនេះដែរសមាជិកគណៈកម្មការអចិន្ត្រៃយ៍របស់រដ្ឋសភាទាំង13នាក់បានបើកកិច្ចប្រជុំរបស់ខ្លួនដើម្បីពិភាក្សាលើច្បាប់សេចក្តីព្រាងច្បាប់ថ្មីទាំងពីរនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមុននឹងប្រកាសជូនគណៈកម្មការជំនាញរបស់រដ្ឋសភាដើម្បីពិនិត្យសុនិសារីកាច្បាប់កោជបថ្មីទាំងពីរបានចូលដល់ដៃរដ្ឋសភាហើយនៅថ្ងៃប្រហ័ននេះគណៈអចិន្ត្រៃយ៍របស់រដ្ឋសភាបានប្រជុំពិនិត្យមើលនិងប្រគល់ភារកិច្ចដល់គណៈកម្មការទី6ដែលជាគណៈកម្មការនីតិកម្មដើម្បីពិនិត្យច្បាប់ទាំងពីរនេះមុននឹងដាក់ចូលឲ្យរដ្ឋសភាបើកសម័យប្រជុំវិសាមញ្ញរបស់ខ្លួននៅពេលខាងមុខលោកយ៉ែមបញ្ញរិទ្ធសមាជិកគណៈអចិន្ត្រៃយ៍សភាកូតាគណៈបក្សសង្គ្រោះជាតិបានមានប្រសាសន៍ថាគណៈកម្មការទី6នឹងផ្ដើមការពិភាក្សានិងប្រកាសពីរបៀបវារៈស្ដីពីការប្រជុំវិសាមញ្ញទូទៅរបស់សភា
នៅថ្ងៃទី16មីនាមុននឹងដាក់ឲ្យសភាពេញអង្គពិនិត្យជាទូទៅនិងអនុម័តសម្រាប់ដើម្បីបង្កើតគោលចបលោកយ៉ាងពេញរិទ្ធបានបញ្ជាក់ថាគោលជំហររបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិគឺនឹងអនុម័តច្បាប់ថ្មីនេះដើម្បីបង្កើតគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនៅមុនពិធីបុណ្យចូលឆ្នាំពាក់កណ្ដាលខែមេសាលោកជាងវុនសមាជិកគណៈអចិន្ត្រៃយ៍សភាកូតាគណៈបកកណ្ដាលអំណាចបានលើកឡើងដូចគ្នាដែរថាយ៉ាងណាក៏ដោយរដ្ឋសភានឹងបង្កើតគោលចបឲ្យចេញមុនថ្ងៃបុណ្យចូលឆ្នាំដើម្បីអបអរនិងជាកាដូជូនប្រជាពលរដ្ឋលោកជាងវុនបានហៅច្បាប់ថ្មីទាំងពីររបស់គោលចបនេះថាគឺជាច្បាប់ការពារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាច្បាប់ទាំងពីរនោះគឺជាច្បាប់ស្ដីពីដំណើរការនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតដែលមាន7ជំពូកនិង66មាត្រានិងមួយទៀតច្បាប់ជ្រើសតាំងតំណាងរាស្ត្រគឺមាន12ជំពូកនិង171មាត្រាសង្គមស៊ីវិលនិងអ្នកជំនាញការបោះឆ្នោតបានរិះគន់គណៈបកទាំងពីរថាមិនបានគិតដល់ប្រយោជន៍សង្គមជាតិទាំងមូលនោះទេប៉ុន្តែគិតតែពីប្រយោជន៍គណៈបករៀងៗខ្លួនតែប៉ុណ្ណោះហើយថាចំណុចមួយចំនួននៃច្បាប់នេះគឺស្ថិតនៅក្រោមបទដ្ឋានស្តង់ដារថែមទៀតផងក្រោមបទដ្ឋានស្តង់ដារក៏ព្រោះតែច្បាប់នេះបានដាក់កំហិតឲ្យសង្គមស៊ីវិលនៅអព្យាក្រឹតប៉ុន្តែអនុញ្ញាតឲ្យកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងមន្ត្រីតុលាការអាចចូលរួមសកម្មភាពនយោបាយបានដោយស្របច្បាប់ទោះបីជាសង្គមស៊ីវិលបានរិះគន់ច្បាប់ថ្មីទាំងពីរនេះប៉ុន្តែរដ្ឋសភាបានដំណើរការនីតិវិធីរបស់ខ្លួនហើយដើម្បីបង្កើតគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតឲ្យបានមុនចូលឆ្នាំខ្មែរខាងមុខយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះសមាជិករៀបចំក្បាលម៉ាស៊ីនគោលចបដែលមាន9រូបនៅមិនទាន់បានទម្លាយនៅឡើយនោះទេក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាបានប្រកួតឈ្នះក្រុមជម្រើសជាតិម៉ាកាវក្នុងលទ្ធផល3-0នៅក្នុងការប្រកួតវគ្គជម្រុះបឋមបាល់ទាត់ពិភពលោក World Cup សម្រាប់ឆ្នាំ2018ដែលប្រទេសរុស្ស៊ីនឹងធ្វើជាម្ចាស់ផ្ទះការប្រកួតនេះបានធ្វើឡើងនៅឯកីឡដ្ឋានកងយុទ្ធពលខេមរភូមិន្ទស្តាតចាស់3គ្រាប់របស់កម្ពុជាសុទ្ធតែបានធ្វើសម្រេចនៅតង់ទី2ដោយធ្វើជើងរបស់កីឡាករច័ន្ទវឌ្ឍនាការរកបាន2គ្រាប់និងកីឡាករខួនបូរាវីសុទ្ធបាន1គ្រាប់កម្ពុជានឹងត្រូវទៅប្រកួតជើងទី2នៅទឹកដីម៉ាកាវវិញនៅថ្ងៃទី17ខែមីនាខាងមុខហើយក៏គួរតែបញ្ជាក់ដែរថាចាប់តាំងពីឆ្នាំ2008មកកម្ពុជាធ្លាប់ប្រកួតជាមួយម៉ាកាវចំនួន4លើកហើយដែលក្នុងនោះ3លើកក្រុមកម្ពុជាបានទទួលជ័យជំនះនិង1លើកកម្ពុជាចាញ់លោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិនៅរសៀលថ្ងៃប្រហោះម្សិលមិញនេះបានចុះទៅសួរសុខទុក្ខលោកមីសវណ្ណរាប្រធាននាយកដ្ឋានព័ត៌មាននិងផ្សព្វផ្សាយរបស់គណៈបក្សសង្គ្រោះជាតិនៅឯពន្ធនាគារព្រៃសរដោយការគង់ទុកបើតាមលោកកឹមសុខាបច្ចុប្បន្នលោកមីសវណ្ណរាមានសុខភាពល្អស្មារតីរឹងមាំហើយលោកសង្ឃឹមថានឹងមានដំណោះស្រាយនយោបាយមួយដើម្បីឲ្យរូបលោកមីសវណ្ណរាអាចរួចផុតពីការចាប់ប្រកាន់ហើយបន្ទាប់ពីការវិលត្រឡប់មកពីការសួរសុខទុក្ខលោកមីសវណ្ណរាវិញលោកកឹមសុខាក៏បានចាក់ចេញពីប្រទេសកម្ពុជាកាលពីយប់ថ្ងៃទី12ខែមីនាម្សិលមិញនេះដើម្បីធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកនៅលើទឹកដីសហរដ្ឋអាមេរិកលោកកឹមសុខានឹងមានកម្មវិធីដ៏មមាញឹកដើម្បីជួបជាមួយប្រជាពលរដ្ឋខ្មែរពលរដ្ឋអាមេរិកកាំងនៅក្នុងពិធីបុណ្យទន្លេជាលើកដំបូងនឹងត្រូវចាប់ផ្ដើមបើកធ្វើជាផ្លូវការនៅថ្ងៃទី13ខែមីនានេះនៅឯខេត្តក្រចេះពិធីបុណ្យទន្លេជាលើកដំបូងនេះមានរយៈពេល3ថ្ងៃរហូតដល់ថ្ងៃទី15មីនាមុនពេលពិធីបុណ្យមកដល់កងកម្លាំងមានសមត្ថកិច្ចត្រូវបានដាក់ពង្រាយដើម្បីការពារសន្តិសុខនិងសុវត្ថិភាពដល់អ្នកចូលរួមនៅក្នុងពិធីនោះដែលនៅព្រឹកថ្ងៃប្រហោះម្សិលមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្ដីបន្ទោសមន្ត្រីរដ្ឋាភិបាលនិងសមាជិករដ្ឋសភាមួយចំនួនដែលមិនសូវចេះប្រើប្រាស់កុំព្យូទ័រឬក៏ទូរស័ព្ទទំនើបដើម្បីបញ្ជូននិងទទួលបានព័ត៌មានក្នុងឱកាសចែកសញ្ញាបត្រដល់និស្សិតវិទ្យាស្ថានវណ្ណដាចំនួន3169នាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យមន្ត្រីទាំងនោះខំរៀនប្រើបច្ចេកវិទ្យាព័ត៌មានវិទ្យាតាមកុំព្យូទ័រនិងទូរស័ព្ទដើម្បីសម្រួលទំនាក់ទំនងឲ្យបានលឿនប៉ុន្តែមេដឹកនាំកម្ពុជាក៏បានបង្ហាញនៅការប្រុងប្រយ័ត្នចំពោះការឃ្លាឬសម្ងាត់ក្នុងការប្រើប្រាស់សម្ភារៈទាំងនោះផងដែរយើងស្ដាប់សេចក្តីរាយការណ៍របស់អេមីនៅចំពោះមុខនិស្សិតវិទ្យាស្ថានវណ្ណដាចំនួន3169នាក់និងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបលោកនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងនៅថ្ងៃប្រហោះថាកុំខ្លាចខ្មាស់អៀនហៅក្មេងទៅបង្រៀនទៅបើមិនចេះដំឡើងខ្លួនឯងទេ
ឲ្យក្មេងវិចេះដំឡើងទៅរួចហើយខំរៀនទៅលោកហ៊ុនសែនជំរុញដូច្នេះគឺចង់ឲ្យមន្ត្រីក្នុងជួររដ្ឋាភិបាលទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិព្រមទាំងសមាជិកព្រឹទ្ធសភានិងសមាជិករដ្ឋសភាមួយចំនួនខំប្រឹងឡើងដើម្បីឲ្យចេះប្រើបច្ចេកវិទ្យាព័ត៌មានវិទ្យាតាមកុំព្យូទ័រនិងទូរស័ព្ទព្រោះប្រមុខរដ្ឋាភិបាលកម្ពុជារូបនេះជឿជាក់ថាបើមន្ត្រីជាន់ខ្ពស់កម្ពុជាខ្វះជំនាញបច្ចេកវិទ្យាព័ត៌មានវិទ្យានោះរដ្ឋាភិបាលអេឡិចត្រូនិករបស់លោកនឹងវេទនាហើយលោកហ៊ុនសែនជួនកាលអាឡ័យយកឯកសារដឹកតាំងពីសភាទៅមានឯករាជ្យវាមិនយូរហើយជួនកាលអាតាមវត្តអាត់វាតូចពេកហើយរួចតាមមេរបស់ទៅហើយយើងរីផ្លាយត្រឡប់ទៅវិញទៅអាណាដែលយើងមិនតបតយើងគូសអាកន្លែងហ្នឹងយើងកំណត់អាកន្លែងនេះដកចេញអាហ្នឹងបានវាលឿនអាហ្នឹងបានគេហៅរដ្ឋាភិបាលអេឡិចត្រូនិកឬថានាយករដ្ឋមន្ត្រីអេឡិចត្រូនិកឬរដ្ឋមន្ត្រីអេឡិចត្រូនិកប៉ុន្តែរដ្ឋមន្ត្រីយើងមួយចំនួននោះអត់អេឡិចត្រូនិកផងនឹងធ្វើម៉េចអាហ្នឹងខ្ញុំពីវនេះត្រង់ហើយឲ្យរៀនប្រើទៅមើលរបស់អញ្ចឹងបានថារបស់ទំនើបបើមនុស្សមិនទំនើបវានៅតែប៉ុណ្្នឹងហើយបើគេធ្វើការ1ម៉ោងឯងធ្វើការដល់ទៅ2ថ្ងៃព្រោះអីត្រូវការវត្តឯកសារហ្នឹងមិនវាមិនត្រូវកាន់ព្រោះកាន់ឯកសារសម្រាប់មកដល់នាយករដ្ឋមន្ត្រីវាយូរលោកនាយករដ្ឋមន្ត្រីកម្ពុជាបានលើកសរសើរកងកម្លាំងប្រដាប់អាវុធដែលចេះប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានវិទ្យាបានច្រើនតាំងពីយូរក្រៅពីចំណេញពេលលោកហ៊ុនសែនបានអះអាងផងដែរថាការតាក់ទងគ្នាតាមបច្ចេកវិទ្យាព័ត៌មានវិទ្យាអាចកាត់បន្ថយឱកាសឆ្លងវីរុសដែលអាចនៅជាប់នឹងក្រដាសផងដែរទោះបីជាយ៉ាងនេះក្តីប្រមុខរដ្ឋាភិបាលកម្ពុជាបានឲ្យដឹងថាមិនមែនអ្នកណាក៏ចេះតែអាចតាក់ទងជាមួយលោកតាមទូរស័ព្ទបាននោះទេទាល់តែអ្នកដែលមានទំនាក់ទំនងជាមួយនឹងលោកទន្ទឹមនឹងនេះដែរបើតាមសម្ដីរបស់លោកនាយករដ្ឋមន្ត្រីកម្ពុជាពេលផ្លាស់ប្ដូរទូរស័ព្ទម្ដងដោយសារតែវាខូចឬមានបញ្ហាបច្ចេកទេសលោកសុកចិត្តយកទូរស័ព្ទចាស់នោះទៅវាយកំទេចចោលដោយបារម្ភថាព័ត៌មានជាប់នឹងម៉ាស៊ីនចាស់នោះលេចធ្លាយដល់ដៃអ្នកផ្សេងហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចាក់ចេញពីប្រទេសកម្ពុជានៅថ្ងៃទី13ខែមីនានេះដើម្បីចូលរួមក្នុងសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្តីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដែលនឹងប្រព្រឹត្តទៅពីថ្ងៃទី14ដល់ថ្ងៃទី18ខែមីនាខាងមុខនៅក្នុងទីក្រុងសេនដៃនៃប្រទេសជប៉ុនបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជាចេញផ្សាយនៅក្នុងសប្តាហ៍នេះបានដឹងថាសន្និសីទនេះនឹងពិនិត្យឡើងវិញនៅការរីកចម្រើននៃគម្រោង Hyugo សម្រាប់សកម្មភាពឆ្នាំ2005ដល់ឆ្នាំ2015ការស្ថាបនាឡើងវិញប្រជាជាតិនិងសហគមន៍ដែលជួបប្រទះគ្រោះមហន្តរាយនិងគម្រោងកាត់បន្ថយហានិភ័យគ្រោះមហន្តរាយក្រោយឆ្នាំ2015ក្រៅពីចូលរួមសន្និសីទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏នឹងចូលគាល់ព្រះចៅអធិរាជអាគីហ៊ីតូនិងអធិរាជិនីមីឈីកូនៃប្រទេសជប៉ុននៅក្នុងទីក្រុងសេនដៃនិងជួបពិភាក្សាទ្វេភាគីជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនស៊ូអាបេថែមទៀតអង្គការដំណាភៀបកម្ពុជានឹងបង្ហាញរបាយការណ៍ស្តីពីការស្ទង់មតិថ្នាក់ជាតិស្តីពីការយល់ឃើញរបស់យុវជនស្តីអំពីអំពើពុករលួយនិងសុចរិតភាពនៅក្នុងប្រទេសកម្ពុជាកម្មវិធីនេះនឹងធ្វើឡើងនៅពេញមួយព្រឹកថ្ងៃទី18ខែមីនាខាងមុខនៅឯសន្តាគារហ៊ីម៉ាវរីក្នុងអំឡុងពេលនៃការបើកសម្ពោធកម្មវិធីនេះអង្គការដំណាភៀបកម្ពុជានឹងបង្ហាញពីការរកឃើញជាគន្លឹះនិងអនុសាសន៍ក្នុងរបាយការណ៍ហើយកិច្ចពិភាក្សាជាក្រុមនឹងមានការចូលរួមពីអ្នកជំនាញមកពីរដ្ឋាភិបាលនិងសង្គមស៊ីវិលនិងក៏មានវេទិកាសំណួរចម្លើយសម្រាប់អ្នកចូលរួមផងដែរឆ្នាំនេះគឺជាឆ្នាំទី3ហើយនៃការប្រារព្ធព្រឹត្តិការណ៍អង្គរសង្គ្រាមនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរនៅខែមេសាខាងមុខនេះនៅលើទឹកដីអង្គរខេត្តសៀមរាបនៅក្នុងឱកាសសន្និសីទកាសែតនេះព្រឹកថ្ងៃទី12ខែមីនាម្សិលមិញអ្នកនាំពាក្យព្រឹត្តិការណ៍អង្គរសង្គ្រាមបានរំពឹងថានៅឆ្នាំ2015នេះនឹងមានភ្ញៀវជាតិនិងអន្តរជាតិទៅចូលរួមកម្មវិធីនេះចំនួន50,000នាក់ចំនួននេះគឺច្រើនជាងឆ្នាំមុនដែលមានត្រឹមតែ18,000នាក់នៅឆ្នាំ2013និងជាង38,000នាក់នៅឆ្នាំ2014នោះក៏ព្រោះថានៅឆ្នាំនេះនឹងមានការតាំងបង្ហាញនំអន្សមយក្សទម្ងន់ជាង3តោនអង្រុតយក្សកម្ពស់ជាង5ម៉ែត្រមួកត្នោតយក្សកន្ត្រងប្រហុកយក្សបំពង់ទឹកត្នោតការប្រណាំងរទេះក្របីការរាំម៉ាឌីសុនដែលមានចំនួនមនុស្សច្រើនរាប់រយនាក់ចូលរួមជាដើមការតាំងបង្ហាញនឹងកម្មវិធីទាំងអស់នេះមិនធ្លាប់មានទេកាលពីឆ្នាំមុនហើយនៅឆ្នាំនេះដែរក៏មានការចាក់ស្ពតផ្សាយពាណិជ្ជកម្មឬក៏វីដេអូផ្សព្វផ្សាយខ្លីៗពីព្រឹត្តិការណ៍អង្គរសង្គ្រាមនៅលើកញ្ចក់ទូរទស្សន៍អន្តរជាតិ CNN ផងដែរ
យើងផ្ដើមព័ត៌មានអន្តរជាតិនៅព្រឹកនេះដោយនិយាយអំពីប្រទេសកាណាដានារដូវក្តៅខាងមុខនេះរដ្ឋាភិបាលខេត្តកេបិចនៃប្រទេសកាណាដានឹងរៀបចំសេចក្តីព្រាងច្បាប់ស្តីពីអព្យាក្រឹតភាពរបស់រដ្ឋដើម្បីហាមឃាត់ចំពោះមន្ត្រីរដ្ឋការនិងមិនឲ្យពាក់ស្បៃអ៊ីស្លាមបិទជិតទាំងស្រុងនៅក្នុងការធ្វើទំនាក់ទំនងជាមួយនឹងប្រជាជននិងប្រជាពលរដ្ឋប្រើប្រាស់សេវាសាធារណៈដែលនេះគឺជាវិធានការមិនធ្លាប់មានទេពីមុនមកនៅក្នុងប្រទេសកាណាដាយើងស្ដាប់សេចក្តីរាយការណ៍របស់ហែសមត្ថថ្លែងទៅកាន់អ្នកសារព័ត៌មាន AFP នាពេលថ្មីៗនេះលោកនាយករដ្ឋមន្ត្រីខេត្តកេបិច Philip Couillard បានមានប្រសាសន៍ថាច្បាប់ស្តីអំពីអព្យាក្រឹតភាពរបស់រដ្ឋនេះនឹងគឺជាការរំលឹកអំពីសិទ្ធិមូលដ្ឋានរបស់បុគ្គលដែលអនុវត្តនៅក្នុងខេត្តដ៏ល្អមួយនេះការធ្វើដូចនេះគឺក្នុងន័យថាសេវាសាធារណៈដែលផ្ដល់និងទទួលបានត្រូវតែធ្វើឡើងដោយតម្លាភាពគ្មានការបាត់បង់មុខជាប្រយោជន៍សម្រាប់ទំនាក់ទំនងសុវត្ថិភាពនិងការកំណត់អំពីអត្តសញ្ញាណជាក់លាក់នៃមន្ត្រីរដ្ឋការលោកនាយករដ្ឋមន្ត្រីគូយ៉ាក៏បានបញ្ជាក់ផងដែរថាច្បាប់នេះនឹងអនុវត្តចំពោះរាល់មន្ត្រីមុខងារសាធារណៈនៃរដ្ឋាភិបាលខេត្តកេបិចនិងនៃរដ្ឋបាលឃុំសង្កាត់ផងដែរហើយវិធានច្បាប់នេះក៏នឹងហាមរាល់បុគ្គលិកឬអ្នកប្រើប្រាស់នៃរដ្ឋបាលសាធារណៈមិនឲ្យពាក់ស្បៃមុខបិទជិតទាំងស្រុងផងដែរលោក Jocelyn McClure ជាចៅក្រមនិងជាសាស្ត្រាចារ្យទស្សនវិជ្ជានៃសាកលវិទ្យាល័យ Laval នៃ Quebec ក៏បានមានយោបល់ចំពោះវិធានការនេះថានេះគឺជាអបបរមានៃអ្វីដែលរដ្ឋាភិបាលអាចធ្វើបានឯការរំពឹងទុករបស់ពលរដ្ឋនោះគឺវាខ្ពស់ជាងនេះដែលជំរុញឲ្យរដ្ឋត្រូវសម្រេចចិត្តកំណត់អំពីទំនាក់ទំនងរបស់ខ្លួនជាមួយនឹងសាសនាតាមពិតវិធានការអបបរមានេះគួរតែមានជាយូរណាស់មកហើយថ្មីនេះយើងក៏ដឹងដែរថាប្រទេសកាណាដាបានទទួលរងនឹងការវាយប្រហារភេរវកម្មដែលមានលក្ខណៈអ៊ីស្លាមចំនួន2ដងនៅខាងត្បូងក្រុងម៉ូរ៉េអាល់ម្ដងនិងនៅអូតាវ៉ាម្ដងម្យ៉ាងទៀតការបាញ់ប្រហារបង្ហូរឈាមនៅប្រទេសបារាំងក្នុងសំណុំរឿង Charlie Hebdo និងនៅដាណឺម៉ាកក្នុង2ខែចុងក្រោយនេះវាប្រកាសណាស់ថាហេតុការណ៍ទាំងនេះបង្កបានជាការប្រញាប់មួយដែលរដ្ឋាភិបាលក្េបិចបច្ចុប្បន្នត្រូវមានកាតព្វកិច្ចលទ្ធផលចំពោះរឿងនេះលោកនាយករដ្ឋមន្ត្រីគូយ៉ាក៏បានគូបញ្ជាក់ថាសេចក្តីព្រាងច្បាប់នេះនឹងដាក់ជូនទៅរដ្ឋសភានៅក្នុងខែមិថុនាខាងមុខនេះហើយនៅក្នុងនោះក៏មានការចែងអំពីការរក្សាកិច្ចពិភាក្សាឲ្យបានខ្ជាប់ខ្ជួនជាមួយសហគមន៍ជនជាតិដើមភាគតិចនិងសាសនានានាផងដែរអង្គការសុខភាពពិភពលោកហៅកាត់ថា OMS បានចេញរបាយការណ៍មួយស្តីអំពីការកម្ចាត់មេរោគថ្លើមប្រភេទ B តាមរបាយការណ៍នេះអង្គការនេះសង្ឃឹមថាក្នុងរយៈពេល10ទៅ20ឆ្នាំខាងមុខទៀតមេរោគថ្លើមប្រភេទនេះនឹងវិនាសពីពិភពលោកបច្ចុប្បន្ននេះទោះជាមានថ្នាំវ៉ាក់សាំងនិងថ្នាំព្យាបាលដែលមានប្រសិទ្ធភាពក៏ដោយក៏មេរោគនេះនៅតែបន្តសម្លាប់មនុស្សប្រមាណជា65,000នាក់ជារៀងរាល់ឆ្នាំហើយភាគច្រើនជាប្រជាជននៅតាមបណ្ដាប្រទេសក្រីក្រនៅក្នុងទ្វីបអាហ្វ្រិកនិងទ្វីបអាស៊ីយើងស្ដាប់មកពិសេសលោកវិជ្ជបណ្ឌិត Godfrey Hinshaw ប្រធាននាយកដ្ឋានជំងឺឆ្លងនៃអង្គការសុខភាពពិភពលោកបានមានប្រសាសន៍ថាដើម្បីកម្ចាត់មេរោគថ្លើមប្រភេទ B គេត្រូវការពេលវេលាពី10ទៅ20ឆ្នាំតទៅមុខទៀតតាមតួលេខរបស់អង្គការនេះបានបញ្ជាក់ថាមានមនុស្សប្រមាណជា240លាននាក់កំពុងតែរស់នៅដោយមានផ្ទុកមេរោគថ្លើមប្រភេទ B ក្នុងខ្លួនលោកវិជ្ជបណ្ឌិតបន្ថែមថាក្នុងមួយឆ្នាំមានមនុស្សស្លាប់ដោយសារមេរោគនេះប្រមាណជា65,000នាក់សូមបញ្ជាក់ថាមេរោគថ្លើមប្រភេទ B នេះជាប្រភេទមេរោគឆ្លងដែលឆ្លងតាមរយៈឈាមនិងទឹករំអិលសរីរាង្គមេរោគនេះភាគច្រើនបង្កឲ្យអ្នកជំងឺមានជំងឺមហារីកថ្លើមនិងជំងឺ cirrhosis ឬហៅម្យ៉ាងទៀតថាជំងឺទីកទឹកអ្នកដែលកើតជំងឺនេះភាគច្រើនមាននៅតាមបណ្ដាប្រទេសក្រីក្រនៅក្នុងទ្វីបអាហ្វ្រិកនិងទ្វីបអាស៊ីដែលប្រទេសទាំងនោះពុំមានប្រព័ន្ធសុខាភិបាលល្អប្រសើរដើម្បីអនុញ្ញាតឲ្យប្រជាជនអាចទទួលបានថ្នាំវ៉ាក់សាំងនិងថ្នាំព្យាបាលបានត្រឹមត្រូវនៅឡើយទេមូលហេតុធំនៃការឆ្លងមេរោគនេះគឺឆ្លងពីម្ដាយទៅកូនតាមរយៈការរួមភេទនិងតាមរយៈការប្រើប្រាស់មជុលចាក់ដែលមានជាប់មេរោគជាដើមដោយសារតែការឆ្លងមេរោគនេះមិនមានចេញជារោគសញ្ញាអ្វីជាសម្គាល់និងដោយសារតែមនុស្សពុំដែលទទួលបានការជួសឈាមពិនិត្យឲ្យបានត្រឹមត្រូវនិងទៀងទាត់ប្រជាជននៅតាមបណ្ដាប្រទេសក្រីក្រមួយភាគធំរស់នៅដោយមិនដឹងថាខ្លួនឯងផ្ទុកមេរោគនេះទេតាមរយៈរបាយការណ៍នេះដដែលកង្វះខាតផ្នែកជួសឈាមពិនិត្យឲ្យបានទៀងទាត់ពេលវេលានៅតាមបណ្ដាប្រទេសក្រីក្រគឺជាឧបសគ្គចម្បងក្នុងការកម្ចាត់មេរោគនេះបច្ចុប្បន្ននេះថ្នាំព្យាបាលមេរោគថ្លើមប្រភេទ B នេះមាន2ប្រភេទដែលមានប្រសិទ្ធភាពហើយមានតម្លៃថោកទី1គឺថ្នាំឈ្មោះ Tenofovir និងទី2ឈ្មោះ Entecavir ដែលអង្គការសុខភាពពិភពលោកបានដាក់ឲ្យប្រើប្រាស់ប៉ុន្តែបញ្ហាត្រង់ថាថ្នាំទាំងពីរប្រភេទនេះនៅមិនទាន់បានប្រើប្រាស់ទូលំទូលាយនៅឡើយជាពិសេសតាមបណ្ដាប្រទេសក្រីក្រដែលប្រព័ន្ធសុខាភិបាលសាធារណៈនៅមានការខ្វះខាត
អង្គការសុខភាពពិភពលោកបានអំពាវនាវឲ្យដាក់ចុះនៅវិធានការចាក់ថ្នាំវ៉ាក់សាំងទប់ស្កាត់មេរោគថ្លើមប្រភេទ B ដល់ទារកដែលទើបបង្កើតទន្ទឹមនឹងនេះដែរប្រជាជនទាំងអស់ត្រូវទៅធ្វើតេស្តឈាមពិនិត្យមើលជំងឺថ្លើមឲ្យបានញឹកញាប់ដើម្បីទទួលបានថ្នាំព្យាបាលទាន់ពេលវេលាក្នុងករណីមានផ្ទុកមេរោគនេះនៅថ្ងៃប្រហ័សម្សិលមិញនេះរដ្ឋាភិបាលប្រទេសកូរ៉េខាងត្បូងបានព្យាយាមធ្វើការកែតម្រូវឡើងវិញក្រោយពីមានមន្ត្រីជាន់ខ្ពស់មួយរូបបានធ្លុយមាត់និយាយថារដ្ឋាភិបាលទីក្រុងសេអ៊ូលកំពុងតែរៀបចំគម្រោងការសម្រាប់ការបង្រួបបង្រួមដោយបង្ខំរវាងប្រទេសកូរ៉េខាងត្បូងនិងកូរ៉េខាងជើងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងដែលត្រូវពុះចែកជាពីរចាប់តាំងពីក្រោយសង្គ្រាមលោកលើកទី2ហើយបច្ចុប្បន្នបាននិយាយតាមផ្លូវច្បាប់កូរ៉េទាំងពីរកំពុងស្ថិតនៅក្នុងស្ថានភាពសង្គ្រាមនៅឡើយយើងមកចាប់ព័ត៌មានអន្តរជាតិនៅសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបានប្រកាសបញ្ជូនជំនួយយោធាជាច្រើនមានទាំងដ្រូនស៊ើបការនិងរថយន្តយោធាផងទៅឲ្យរដ្ឋាភិបាលនៃប្រទេសអ៊ុយក្រែនព្រមទាំងបានប្រកាសដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើក្រុមឧទាមផ្ដាច់ខ្លួនអ៊ុយក្រែនចំណែកឯរដ្ឋាភិបាលទីក្រុងមូស្គូបានហៅទង្វើរបស់សហរដ្ឋអាមេរិកនេះថាគឺជាការបង្កហេតុវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំណងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីពីអក្ខរកម្មលើវិស័យព័ត៌មានវិទ្យាត្រូវបានជំរុញដោយលោកនាយករដ្ឋមន្ត្រីបន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាប៉ែនបូណានិងវិភាគអំពីតើវប្បធម៌ឡំប៉ាក្រោយការបោះឆ្នោតចប់ហើយឬនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកនាងនឹងបានស្ដាប់កាយឆាយាលើកឡើងអំពីខួប1ឆ្នាំនៃការភ្ជាប់ទឹកដីគ្រីមេមកវិញជាព្រឹត្តិការណ៍ធំនៅទូទាំងប្រទេសរុស្ស៊ីនីតិទស្សនៈសារព័ត៌មាននៅព្រឹកនេះរៀបចំជូនដោយញឹមសុផលនិងនៅចុងបញ្ចប់កម្មវិធីព័ត៌មានរបស់យើងលោកនាងនឹងបានស្ដាប់នីតិបទយការបស់អឹមណាវិនដែលនិយាយអំពីតើយើងអាចជួយអ្វីខ្លះដល់អារ៉ៃបន្តទៀតព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសកលភាវូបនីយកម្មនៃបច្ចេកវិទ្យាបានជំរុញឲ្យប្រទេសកម្ពុជាមានការប្រឹងប្រែងនិងរត់តាមគេហើយការប្រឹងប្រែងមានពេលខ្លះក៏មិនចាញ់គេឆ្ងាយនោះដែរសម្រាប់ប្រជាជនកម្ពុជាជាទូទៅគេត្រូវសម្គាល់ឃើញថាមានការយល់ដឹងច្រើនទាំងក្មេងទាំងចាស់ដែលឡែកនៅក្នុងជួរមន្ត្រីរាជការវិញឃើញថាមន្ត្រីវ័យចំណាស់មួយចំនួននៅមានការពឹងពាក់លើអ្នកដទៃហើយមួយចំនួនទៀតក៏បានប្រឹងប្រែងប្រើប្រាស់បច្ចេកវិទ្យាទំនើបទាន់សម័យបានចេះដឹងគួរសមដែររីឯមន្ត្រីវ័យក្មេងភាគច្រើនអាចទទួលយកបានក្នុងការប្រើប្រាស់បច្ចេកវិទ្យាអេឡិចត្រូនិកនៅក្នុងការងារជាអ្នករាជការនេះគឺជាប្រធានបទនៃសេចក្តីរាយការណ៍របស់ញឹមសុផលសុំជីស្ដាប់ក៏ប៉ុន្តែនៅមិនទាន់គ្រប់គ្រាន់ទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃប្រហ័សម្សិលមិញបានអំពាវនាវឲ្យមន្ត្រីជាពិសេសមន្ត្រីជាន់ខ្ពស់បំបត្តិភាពមិនចេះប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានវិទ្យាឬអក្ខរកម្មព័ត៌មានវិទ្យាក្នុងចំណោមមន្ត្រីខ្ញុំអំពាវនាវចំពោះមន្ត្រីរាជការកងកម្លាំងបរិវត្តហើយជាពិសេសអ្នកធំឲ្យធ្វើអក្ខរកម្មព័ត៌មានវិទ្យាកាលពីមុនខ្ញុំអំពាវនាវឲ្យធ្វើអក្ខរកម្មកុំព្យូទ័រតែឥឡូវនេះខ្ញុំមិនអំពាវនាវឲ្យធ្វើអក្ខរកម្មកុំព្យូទ័រទេដើម្បីឲ្យវាទូលំទូលាយខ្ញុំអំពាវនាវឲ្យធ្វើអក្ខរកម្មព័ត៌មានវិទ្យាព្រោះឥឡូវយើងប្រកាសពីរដ្ឋាភិបាល Electronic E-Government ស្អីក៏ E ទាំងអស់ដែរប៉ុន្តែបើអាមនុស្សវាអត់ E ទេធ្វើម៉េចវាបបាក់នៅតែហ្នឹងឥឡូវនេះមនុស្សវាមិន Eដល់មនុស្សវាមិនអ៊ីគឺវេទនីយើងក្នុងចំណោមគណៈរដ្ឋមន្ត្រីឬក្នុងចំណោមចវាយខេត្តមេតាហានមេប៉ូលីសបើវាអត់ចេះអាអ៊ីហ្នឹងទៅម៉េចលោកផៃស៊ីផានរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីយល់ថាជាការថ្លែងដាស់តឿនរបស់ប្រមុខរដ្ឋាភិបាលដើម្បីឲ្យមន្ត្រីចេះប្រើប្រាស់ទម្លាប់ធ្វើការងាយស្រួលអ្វីដែលសម្ដេចលោកលើកឡើងបានសេចក្តីរាយការណ៍ការរំលឹកទី1ហើយជាពិសេសសម្ដេចលោកបានបង្ហាញពីមគ្គទេសភាព leadership នៅក្នុងអាការប្រើប្រាស់របស់អ្វីដែលជាប្រព័ន្ធ
IT Information Technology ប្រព័ន្ធវិទ្យាសាស្ត្រការព័ត៌មាននេះឯងលោកអាចប្រើប្រាស់គ្រប់តាំងពីការប្រើប្រាស់ជាភាសាបរទេសអង់គ្លេសឬក៏ភាសាខ្មែរដែលលោកជំនាញនៅក្នុងសាច់រឿងនេះដូច្នេះមគ្គភាពរបស់លោកហ្នឹងបានបង្ហាញឲ្យមន្ត្រីទាំងអស់គ្នាហ្នឹងរត់តាមលោកជាច្រើនហើយរហូតដល់ដែលខ្ញុំបានថាសូមវិតម្លៃមិនមែនថាយើងអន់ទេប៉ុន្តែយើងកំពុងតែដើរនៅក្នុងរង្វង់ហ្នឹងសម្រាប់លោកបានលើកទឹកចិត្តឲ្យប្រើប្រាស់ក្នុងប្រព័ន្ធ e-government លោកអុកកឹមសេងទីប្រឹក្សាក្រសួងព័ត៌មានក៏សម្គាល់ថាមានការប្រឹងប្រែងច្រើនក្នុងជួរមន្ត្រីទាក់ទងទៅនឹងការប្រើប្រាស់ប្រព័ន្ធព័ត៌មានវិទ្យាតែច្រើនណាស់ដោយសារឥឡូវនេះយើងស្ទើរតែគ្រប់មន្ត្រីគ្រប់រូបដែលប្រើ smartphone ហ្នឹងហើយ smartphone យើងដឹងហើយអាចទទួលសារអាចមើលសារអានជាភាសាខ្មែរក៏បានភាសាបរទេសក៏បានគ្រប់ពេលវេលាហើយការឆ្លើយតបពីស្ថាប័នមួយទៅស្ថាប័នមួយហ្នឹងក៏ឃើញថាលឿនជាងមុនច្រើនគាត់ថាបើសិនជាមានអីកើតឡើងគឺគាត់នឹងស្កេនឬក៏ថតបញ្ជូនទៅហើយបានបញ្ជូនឯកសារដើមទៅតាមក្រោយដើម្បីសម្រួលការងារបានលឿនអញ្ចឹងណាលោកមុំបញ្ញវុឌ្ឍសាស្ត្រាចារ្យជំនាញព័ត៌មានវិទ្យានៃវិទ្យាស្ថានស៊ីតិចយល់ថាមានការខុសគ្នាខ្លាំងទាក់ទងទៅនឹងបញ្ហាអនត្តរភាពនៃវិស័យព័ត៌មានវិទ្យាកាលពីប្រមាណឆ្នាំមុននិងបច្ចុប្បន្នបើសិនជាខ្ញុំវាយតម្លៃជារួមយើងសង្កេតឃើញថាប្រជាពលរដ្ឋយើងទៅគឺគាត់មានជាប្រច្រើនទៅលើបច្ចេកវិទ្យាដូចជាការប្រើ smartphone ប្រើប្រព័ន្ធគុំដូចជា Facebook ដូចជា email អីទៅបាទហើយបើសិនជាពីទៀតទៅក្នុងមន្ត្រីរាជការខ្ញុំជឿជាក់ថាគាត់មិនដល់ថ្នាក់ថាអត់ដឹងអត់យល់អីសោះនោះទេណាបើយើងស្វែងតម្លៃពី5ឆ្នាំមុនមកដល់ថ្ងៃគឺឃើញខុសពីឆ្ងាយណាស់លោកមុំបញ្ញវុឌ្ឍបន្តថាគឺថា5ឆ្នាំមុនមន្ត្រីរាជការឬក៏បុគ្គលិកស្ថាប័នមួយគាត់អត់ប្រើទូរស័ព្ទជំនឿប្រើរបស់ប្រើទំនើបអីឬក៏ email អីគឺអត់ទៅមានអ្នកចេះបាទតែម្ដងសប្តាហ៍ថ្ងៃដូចជាពីដល់វិទ្យាសាស្ត្រគាត់ជាសាលាមួយអញ្ចឹងក៏រាល់ថ្ងៃគាត់អាច send email ឬក៏ send ឯកសារឲ្យខ្ញុំហើយមិនចាំបាច់ខ្ញុំទៅយកដល់ផ្ទាល់ដៃគាត់អាចជាខុសខ្លាយចិត្តហើយគាត់អាចប្រើបានយើងសង្កេតឃើញថាបើគាត់ថាការគឺរីកចម្រើនគឺគួរកត់សម្គាល់មិនមែនរីកចម្រើនទី2ទេបាទរីកចម្រើនខ្លាំងមែនទែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែទទូចឲ្យមានការចេះប្រើប្រាស់ទាំងអស់គ្នាដោយលោកលើកឡើងពីឧទាហរណ៍នៅក្នុងរដ្ឋសភាជាតិនៅក្នុងរដ្ឋសភាណាគេរៀបចំកុំព្យូទ័រមួយម្នាក់ឥឡូវទៅសួរប្រមាណអ្នកដែលនៅក្នុងរដ្ឋសភាសមាជិកសភាបច្ចុប្បន្នចេះបើកមើលកុំព្យូទ័រកុំចាំបាច់ដល់ទៅចេះវាយចេះស្អីគ្រាន់តែចេះបើកមើលទៅបានហើយមិនទៅចេះទៅទៀតនៅក្នុងគណៈរដ្ឋមន្ត្រីដាក់ឲ្យមួយម្នាក់ហើយខ្ញុំឲ្យបញ្ចូលប្រូក្រាមឲ្យទៀតអាចចេះបើកឥឡូវថាមិនចេះបើកក្នុងចោះសូមឲ្យចេះប្រើប្រព័ន្ធទូរស័ព្ទដើម្បីធ្វើការឲ្យរហ័សបើមិនអញ្ចឹងទេត្រូវការអាចយើងកំពុងតែជាប់រវល់គាត់ត្រូវការសុំយោបល់ក៏ត្រូវការយោបល់ហ្នឹងអាសូរតែយោបល់ហ្នឹងវាធំអើយវាចិត្តងាប់មនុស្សវាចិត្តងាប់កំពុងតែហត់ចង្អល់ទៅលោកអើយតែបើសិនជាចេះគាត់អែបន្តិចមកបានហើយទៅឬក៏ស្អី web app WhatsApp Viber អីមកវាស្អីអាហ្នឹងជាការកត់សម្គាល់លោកផៃស៊ីផានបានឲ្យដឹងថារដ្ឋបាលសាធារណៈបានប្រើប្រាស់បច្ចេកវិទ្យាទំនើបទាក់ទងទៅនឹងការប្រតិបត្តិការងារបែបអេឡិចត្រូនិកនៅក្នុងវិស័យរដ្ឋបាលបានច្រើនហើយជាពិសេសទំនាក់ទំនងជាមួយនឹងផ្នែកនានាក្រៅរដ្ឋាភិបាលe-government ហ្នឹងយើងឃើញថាអ្នកនយោបាយដែលជាឯកឧត្តមជារដ្ឋមន្ត្រីហើយបន្ទាប់មកយើងឃើញមានឯកឧត្តមរដ្ឋលេខាធិការឬអនុរដ្ឋលេខាធិការឬក៏អ្នកជំនាញជាការងារនៅជាមួយលោកគឺប្រើអស់ហើយ e-government មួយទៀតយើងឃើញច្រើននៅក្នុងរាល់ការប្រជុំរៀងរាល់ថ្ងៃសុក្រយើងមានតាមរយៈ e-government ហ្នឹងគឺតាមការប្រជុំតាម video conference ហ្នឹងយើងចឹងយ៉ាងហោចណាស់គឺយើងមានឬ4ដល់500នាក់ដែលបានប្រជុំគ្នាទូទាំងប្រទេសជាមួយនឹងទីស្តីការគណៈរដ្ឋមន្ត្រីហើយទី2ឯកសារទាំងឡាយចម្ពោះគឺផ្ញើតាម e-electronic ទាំងអស់ e-file ទាំងអស់ផ្ញើទៅវិញដោយសារតែចាប់ផ្ដើមមកពីណានៅពេលដែលយើងធ្វើការឯកំណែតម្រង់មួយយើងធ្វើឲ្យមានការប្រើប្រាស់ font ដូចគ្នាតួអក្សរដូចគ្នាបាទលោកអុកកឹមសេងគិតថាវត្តមានរបស់មន្ត្រីក្មេងៗគឺជាការជួយជំរុញដល់មន្ត្រីវ័យចំណាស់នៅក្នុងការងារប្រើប្រាស់បច្ចេកវិទ្យាទំនើបនៃព័ត៌មានវិទ្យាក្មេងៗដែលចូលធ្វើការចំនួនថ្មីហ្នឹងក៏គាត់ជាចៅកមួយនាំឲ្យចាស់ៗហ្នឹងប្រឹងប្រែងទាំងអស់គ្នាដែរដើម្បីសម្រួលការងារឲ្យបានលឿនអញ្ចឹង
យើងមិនមានការសិក្សាស្រាវជ្រាវឬក៏ការសន្ទនាមតិដែលបានឃើញពីលទ្ធផលជាផ្លូវការណាទេប៉ុន្តែគាត់ថាយើងដូចខ្ញុំបានលើកឡើងថានៅពេលដែលមាន application ខ្លះដែលអនុញ្ញាតឲ្យមនុស្សមុំដែលពុំបានរៀនពីការងារព័ត៌មានវិទ្យាច្រើនក៏អាចប្រព្រឹត្តបានអញ្ចឹងក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងក៏យើងនៅអារម្មណ៍ដែរថារកបច្ចេកវិទ្យាទៅហ្នឹងក៏អាចនាំផលលំបាកឲ្យខ្លួនដែរបើមិនជាយើងមិនចេះប្រើវាបានត្រឹមត្រូវឧទាហរណ៍ថាដោយសារវាងាយនឹងការផ្ញើសារពេលខ្លះយើងអាចថាផ្ញើសារហ្នឹងវាច្រឡំច្រឡំប៉លអីគ្នាក៏មានដែរអញ្ចឹងណាលោកអុកកំសែងបន្តជាទូទៅឃើញថាថ្នាក់ដឹកនាំដូចជាតាមមន្ទីរព័ត៌មានតាមអភិបាលជាអភិបាលរងដែលទទួលបន្ទុកខាងកិច្ចការងារនាំពាក្យការងារព័ត៌មាននេះឃើញថាគាត់ខំប្រឹងប្រែងច្រើនដែរគាត់ទោះជាមិនបានល្អណាស់ក៏ដោយអញ្ចឹងដើម្បីកុំឲ្យអន់ជាងក្មេងខ្វៀលក្របីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវម្ដងទៀតឲ្យចាប់ផ្ដើមពីមន្ត្រីជាន់ខ្ពស់ក្នុងការផ្ដើមប្រើប្រាស់បច្ចេកវិទ្យា e-government កុំថាបណ្ឌិតហ្នឹងសិតតែចេះទាំងអស់មិនមែនទេណាបណ្ឌិតខ្លះអត់ចេះចុចទេចាញ់ក្មេងខ្វៀលក្របីហ្នឹងណាក្មេងខ្វៀលក្របីវាចេះជាងជួនកាលវាបង្ហោះ Facebook នៅកន្លែងខ្វៀលក្របីឯកពួកយើងនាំមាននៅអភិរក្សនៅទៅហ្នឹងហើយខ្ញុំថាចាប់ផ្ដើមពីសមាជិកសមាជិកាព្រឹទ្ធសភាសមាជិកសមាជិកាសភាសមាជិកសមាជិការាជរដ្ឋាភិបាលរដ្ឋលេខាធិការអនុរដ្ឋលេខាធិការចវាយខេត្តអនុខេត្តស្រីនាំរៀនមួយចេះមើលដល់ចឹងវាមកបានធ្វើការហើយយើងសិតតែ e-government e-commerce e ស្អីក៏ e ទាំងអស់ដល់មនុស្សវាមិន e វាជាប់នៅហ្នឹងហើយជួនខ្លះក៏កាន់ទូរស័ព្ទទៅអាពេលខ្លះយើងកំពុងនិយាយអញ្ចឹងទៅវិញគាត់ហៅទូរស័ព្ទចូលមកឬក៏គាត់ចង់ជួបយើងទៅវិញប៉ុន្តែបើសិនតែគាត់វាយយើងអាចដឹងបានតែវាចូលវាលោតចូលវាដឹងអញ្ចឹងយើងអាចបើកមើលយើងអាចដឹងសភាពការនៅក្រៅបានលោកផៃស៊ីផានព្រមបើជាលើកមុនខ្លាំងដូចខ្ញុំនិយាយថាអំពីប្រសិទ្ធភាពនិងគុណភាពនេះឯងដូច្នេះការប្រើប្រាស់ឥឡូវហ្នឹងស្ទើរតែអត់មានសរសេរដៃទេប្រើប្រាស់ទៅតាមកុំព្យូទ័រហើយកុំព្យូទ័រទៅផ្ញើពីទីក្រុងភ្នំពេញឬផ្ញើអន្តរការិយាល័យទីមួយទៅមួយនេះគេផ្ញើតាមអ៊ីមែលទាំងអស់ដូចខ្ញុំបានជំរាបជូនអញ្ចឹងយើងប្រើសារនៅក្នុងការធ្វើកំណែតម្រង់ការប្រើប្រាស់ font ការប្រើប្រាស់ដោយ Unicode អាហ្នឹងជាការចាប់ផ្ដើមហើយយើងឃើញបន្តទៅទៀតហ្នឹងគឺថ្នាក់កណ្ដាលបន្ទាប់ពីថ្នាក់ដឹកនាំខ្ពស់ហ្នឹងគឺគេប្រើអស់ហើយយើងថា e-filing e-government គឺគេចាប់ប្រើហើយកម្មវិធីនេះសហការឧបត្ថម្ភដោយគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ក្របសម្រាប់បំបត្តិគ្រុនក្តៅបំបត្តិឈឺធ្មេញឈឺក្បាលនិងឈឺចុកចាប់ពេលមករដូវពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនោមូគេឋានសួគ៌បូកូជារមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ល្អឯកមានបដិសណ្ឋារកិច្ចល្អឥតខ្ចោះអាកាសធាតុបរិសុទ្ធនិងត្រជាក់គ្រប់រដូវកាលស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈនិងស៊ីនវេនយូជាក្រុមហ៊ុនតែមួយគត់សម្រាប់លោកអ្នកដែលនិយមកាហ្វេធម្មជាតិទេសនាព្រឹត្តិការណ៍កម្ពុជាកំណែតម្រង់ការបោះឆ្នោតដែលគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានព្រមព្រៀងគ្នាទាំងស្រុងហើយនោះគួរតែជាសញ្ញាល្អមួយដែលបញ្ជាក់ថាការតវ៉ាប្រឆាំងលទ្ធផលបោះឆ្នោតទំនងជាលែងកើតមានទៀតហើយចាប់ពីពេលនេះតទៅក៏ប៉ុន្តែនៅលើទស្សនវិជ្ជាជាក់ស្ដែងគេពិបាកជឿថាគណៈបកចាញ់ឆ្នោតសុខចិត្តទទួលយកលទ្ធផលដោយគ្មានការតវ៉ាបញ្ហាទំនុកចិត្តភាពស្មោះត្រង់និងទម្លាប់ត្រៀមតែឈ្នះហើយមិនដែលត្រៀមចាញ់គឺជាឧបសគ្គក្នុងការឈានទៅលុបបំបាត់វប្បធម៌ឡំប៉ាក្រោយការបោះឆ្នោតយើងស្ដាប់បទពិភាក្សារបស់ប៉ែនប៊ូណាកាលពីមុនការប្រជុំមុខដាក់គ្នាយ៉ាងតឹងតែងអំពីកំណែតម្រង់បោះឆ្នោតបានកើតឡើងរវាងគណៈបកកណ្ដាលអំណាចនិងបកប្រឆាំងប៉ុន្តែបន្ទាប់ពីព្រមព្រៀងគ្នាអំពីកំណែតម្រង់បោះឆ្នោតរួចមកគណៈបកដែលធ្លាប់តែប្រជុំមុខដាក់គ្នាយ៉ាងតឹងតែងបានបែរមកមូលមតិគ្នាដើម្បីការពារជំហររបស់ខ្លួនតបនឹងការរិះគន់របស់អង្គការសង្គមស៊ីវិលដូច្នេះគេគួរតែមានសេចក្តីសង្ឃឹមថាការតវ៉ាប្រឆាំងលទ្ធផលបោះឆ្នោតទំនងជាលែងកើតមានទៀតហើយប្រសិនបើនេះជារឿងពិតវាគឺជាដំណឹងល្អណាស់សម្រាប់ប្រទេសកម្ពុជាដែលរត់រឹតដោយវិបត្តិក្រោយការបោះឆ្នោតអស់រយៈពេលជាង2ទសវត្សរ៍មកហើយប៉ុន្តែតើមានអ្វីមកធានាថាគណៈបកចាញ់ឆ្នោតពិតជាសុខចិត្តទទួលយកលទ្ធផលដោយមិនតវ៉ានោះនេះគឺជាសំណួរដែលនៅតែពិបាករកចម្លើយជាការពិត
វប្បធម៌ឡំប៉ាក្រោយការបោះឆ្នោតបានកើតឡើងគ្មានលុះពីឡើយចាប់តាំងពីឆ្នាំ1993មកមានមូលហេតុច្រើនយ៉ាងដែលគេអាចពន្យល់ពីឫសគល់នៃវប្បធម៌នេះទី1គឺមកពីការបាត់បង់ទំនុកចិត្តទៅលើអាជ្ញាកណ្ដាលមានន័យថាយន្តការរៀបចំបោះឆ្នោតត្រូវគេជឿជាក់ថាអាចធ្វើឲ្យលទ្ធផលបោះឆ្នោតប្រែប្រួលខុសពីការពិតបាននេះហើយជាដើមចមដែលធ្វើឲ្យគណៈបកចាញ់ឆ្នោតតែងតែបដិសេធលទ្ធផលក្រោមហេតុផលថាវាគឺជាលទ្ធផលនៃការលួចបន្លំទី2គឺមកពីទម្លាប់ធ្វើនយោបាយដោយខ្វះភាពស្មោះត្រង់ប្រវត្តិសាស្ត្របានបង្ហាញច្បាស់ថាអ្នកនយោបាយខ្មែរតែងតែប្រើល្បិចកលគ្រប់បែបយ៉ាងដើម្បីយកឈ្នះលើគូប្រកួតបើទោះជាល្បិចកលខ្លះពឹសពុលយ៉ាងខ្លាំងក៏ដោយទម្លាប់នេះបានធ្វើឲ្យអ្នកនយោបាយមិនដែលទុកចិត្តគ្នាម្ដងណាទេការបាត់បង់ទំនុកចិត្តគឺជាប្រភពបញ្ហាធំធេងណាស់សម្រាប់ឆាកនយោបាយកម្ពុជាក្នុងនោះវាក៏ជាដើមចមនៃការតវ៉ាប្រឆាំងលទ្ធផលបោះឆ្នោតនេះដែរទី3គឺមកពីកង្វះដំណាភាពនៃដំណើរការរៀបចំបោះឆ្នោតដែលធ្វើឲ្យមានភាពមិនប្រក្រតីកើតឡើងយ៉ាងច្រើននិងមូលហេតុទី4គឺមកពីផ្នែកគំនិតអ្នកនយោបាយខ្មែរដែលចូលចិត្តត្រៀមយកតែឈ្នះហើយមិនដែលចេះទទួលយកលទ្ធផលចាញ់មូលហេតុទាំងអស់នេះពូតផ្ដុំគ្នាបង្កើតបានជាវប្បធម៌ឡំប៉ាយ៉ាងក្រាស់ឃ្មឹកក្នុងឆាកនយោបាយដែលពិបាកនឹងលាងជម្រះបច្ចុប្បន្ននេះបើទោះបីជាគណៈបកធំដែលជាតំណាងឲ្យសម្លេងឆ្នោតនៅក្នុងរដ្ឋសភាបានព្រមព្រៀងគ្នាធ្វើកំណែតម្រង់យន្តការរៀបចំការបោះឆ្នោតហើយក៏ដោយក៏គេនៅតែពិបាកសង្ឃឹមណាស់ថាវិបត្តិក្រោយការបោះឆ្នោតអាចនឹងคล้ายទៅជារឿងអតីតកាលនោះពិបាកសង្ឃឹមដែលហេតុថានៅមានបញ្ហាយ៉ាងច្រើនទៀតដែលគណៈបកទាំងពីរត្រូវប្រឈមមុខនៅក្នុងដំណើរការនិងនីតិវិធីក្នុងការអនុវត្តជាក់ស្ដែងនាពេលខាងមុខនេះក្រៅពីនោះអង្គការសង្គមស៊ីវិលក៏កំពុងតស៊ូមតិយ៉ាងសកម្មប្រឆាំងជំទាស់ទៅនឹងបទបញ្ញត្តិមួយចំនួនដែលគណៈបកទាំងពីរបានព្រមព្រៀងគ្នាបើទោះបីជាសង្គមស៊ីវិលហាក់បីដូចជាគ្មានទម្ងន់ទៅលើការសម្រេចចិត្តរបស់អ្នកនយោបាយក៏ដោយក៏អ្វីដែលសង្គមស៊ីវិលលើកឡើងគឺជាចំណុចរសើបដែលគេមិនអាចមើលរំលងបានឡើយចំណុចរសើបទាំងនោះទៀតសោតក៏អាចคล้ายជាហេតុផលសម្រាប់ការតវ៉ាប្រឆាំងលទ្ធផលបោះឆ្នោតនៅពេលក្រោយក៏ថាបានដូច្នេះដើម្បីលុបបំបាត់វប្បធម៌ប្រឆាំងតវ៉ាលទ្ធផលបោះឆ្នោតជាបឋមអ្នកនយោបាយខ្មែរជាពិសេសគឺគណៈបកធំទាំងពីរត្រូវផ្ដល់ទំនុកចិត្តពិតប្រាកដមួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីហើយយន្តការនេះត្រូវធ្វើការនៅក្នុងបរិយាកាសឯករាជ្យនិងដំណាភៀបក្រៅពីនោះការទទួលស្គាល់ចំណុចខ្សោយរបស់ខ្លួនពីសំណាក់អ្នកនយោបាយហើយត្រៀមទទួលយកលទ្ធផលស្របតាមឆន្ទៈរបស់ពលរដ្ឋម្ចាស់ឆ្នោតគឺជាកត្តាចាំបាច់មួយទៀតដើម្បីលុបបំបាត់ទម្លាប់តវ៉ាប្រឆាំងនឹងលទ្ធផលបោះឆ្នោតប៉ុន្តែគេហាក់ដូចជានៅមិនទាន់មើលឃើញសោះថាអ្នកនយោបាយត្រៀមខ្លួនចាក់ចេញពីទម្លាប់ចាស់នេះនៅឡើយទេយ៉ាងណាក៏ដោយការវិវត្តខាងស្មារតីរបស់ម្ចាស់ឆ្នោតទំនងជាមិនអនុញ្ញាតឲ្យអ្នកនយោបាយបោកប្រាស់ដោយងាយៗដូចកាលពីមុនទៀតទេដូច្នេះប្រសិនបើកំណែតម្រង់បោះឆ្នោតជួបឧបសគ្គណាមួយនៅពេលខាងមុខដោយសារតែកង្វះភាពស្មោះត្រង់របស់ភាគីនយោបាយនិងប្រសិនបើវប្បធម៌ឡំប៉ាក្រោយការបោះឆ្នោតនៅតែបន្តកើតមានមិនចេះចប់ទៀតនោះប្រជាពលរដ្ឋខ្មែរប្រហែលជាបាត់បង់ជំនឿលើការបោះឆ្នោតកាន់តែខ្លាំងជាមិនខានទេសនាព្រឹត្តិការណ៍ពិភពលោកខួប1ឆ្នាំនៃការភ្ជាប់ទឹកដីគ្រីមេមកវិញគឺជាព្រឹត្តិការណ៍ធំនៅក្នុងទូទាំងប្រទេសរុស្ស៊ីឧទ្ទិសដល់កាលបរិច្ឆេទនេះគឺមានទាំងការបង្ហើបឲ្យដឹងដោយលោកប្រមុខរដ្ឋពូទីនអំពីចំណុចខ្លះនៃផែនការសម្ងាត់របស់គាត់ខាងបង្វែរទៀតកោះនេះមកវិញក្រោយពីវាត្រូវបានផ្ដាច់ខ្លួនចេញពីនាទៅប្រទេសរុស្ស៊ីអស់រយៈពេល60ឆ្នាំទាំងការខាតបង់យ៉ាងធ្ងន់ដោយរងទទួលនូវទណ្ឌកម្មដោយរុស្ស៊ីបណ្ដាលមកពីការតបជាប់យកទឹកដីនេះទាំងលទ្ធផលនៃការស្ទង់មតិអ្នកស្រុកគ្រីមេក្រោយពីគេឆ្លងមករស់នៅក្នុងប្រទេសរុស្ស៊ីអស់មួយឆ្នាំទាំងទស្សនកិច្ចធ្វើនៅគ្រីមេដោយអតីតនាយករដ្ឋមន្ត្រីជប៉ុនម្នាក់ទោះបីជាមានការជំទាស់ពីទីក្រុងតូក្យូក៏ដោយទាំងការបោះស្រាយដែលថាបើអ៊ុយក្រែនហ៊ានដណ្ដើមយកគ្រីមេវិញនឹងរុស្ស៊ីនឹងបញ្ជូនទ័ពទៅចាប់យកទីក្រុងគៀវតែម្ដងយើងស្ដាប់បទអន្តរកម្មរបស់កាយចយាពីទីក្រុងមូស្គូ
ឧទាហរណ៍ខួបគម្រប់1ឆ្នាំនៃការភ្ជាប់គ្រីមេមកនឹងសហព័ន្ធរុស្ស៊ីដែលបានប្រព្រឹត្តទៅថ្ងៃ18មីនាឆ្នាំ2014លោកប្រធានាធិបតីពូទីនក្នុងភាពយន្តឯកសារក្រោមចំណងជើងថាគ្រីមេវិលត្រឡប់មកទឹកដីកំណើតវិញបានដំណើរឲ្យដឹងខ្លះៗអំពីផែនការសម្ងាត់របស់គាត់ខាងបងវ៉ែទៀតកោះនោះមកមានទៅប្រទេសរុស្ស៊ីវិញក្រោយពីមានរដ្ឋប្រហារប្រដាប់អាវុធបានផ្ទុះឡើងថ្ងៃ22កុម្ភៈឆ្នាំ2014នៅក្រុងគីវទម្លាក់លោកប្រធានាធិបតីស្របច្បាប់យ៉ានូកូវិចពីអំណាចមូលហេតុធំចម្បងនៃការបង្វែរទីកោះគ្រីមេមករុស្ស៊ីវិញតាមការពន្យល់បំភ្លឺនៃលោកពូទីនគឺដើម្បីកុំឲ្យទឹកដីរុស្ស៊ីនេះរស់នៅសុទ្ធសឹងដោយជាតិរុស្ស៊ីស្រាប់តែធ្លាក់ខ្លួនកិនដោយរូឡូពួកជាតិនិយមនៅអ៊ុយក្រែនក្នុងផែនការសម្ងាត់នោះក៏ទាំងប្រតិបត្តិការសង្គ្រោះជីវិតលោកយ៉ានូកូវិចដែលពេលនោះត្រូវបានតាមប្រមាញ់សម្លាប់ដោយពួកជនដៃដល់នៃរបបថ្មីតាមលោកពូទីនគឺតែក្នុងមួយយប់សោះពីថ្ងៃ22ទៅ23កុម្ភៈដែលតាមបទបញ្ជារបស់គាត់មានដឹកនាំនៃបណ្ដាក្រសួងកម្លាំងតាមផ្លូវគោកផងផ្លូវទឹកសមុទ្រផងផ្លូវអាកាសផងទៅទល់ម៉ោង7ព្រឹកចេះត្រៀមបានរាល់លក្ខណៈចាំបាច់សម្រាប់ការបង្វែរទឹកដីគ្រីមេនោះមកវិញជាការរំលឹកទីកោះគ្រីមេកាលពី60ឆ្នាំមុនក្នុងឆ្នាំ1954ត្រូវបានមេដឹកនាំសូវៀតឈ្មោះគ្រូឆេវជាជាតិអ៊ុយក្រែនស្រាប់ផ្ដាច់ចេញពីសហព័ន្ធរុស្ស៊ីដោយអត្តនោម័តធ្វើជាកាដូភ្ជាប់ទៅនឹងសាធារណរដ្ឋអ៊ុយក្រែនការដែលម៉ូស្គូភ្ជាប់យកទឹកដីគ្រីមេមកវិញគឺត្រូវបច្ចឹមលោកដែលគាំទ្រអ៊ុយក្រែនចោទរុស្ស៊ីថារំលោភបំពានលើច្បាប់អន្តរជាតិម្ល៉េះហើយបានជាគេពួតដៃគ្នាដាក់ទណ្ឌកម្មទល់នឹងរុស្ស៊ីដោយមកពីទណ្ឌកម្មនេះគ្រាន់តែតាមការបូកគុណឃើញនៃព្រឹទ្ធសភាអាមេរិក3ថ្ងៃមុនរុស្ស៊ីបានខាត់បង់អស់$140,000 លានទៅហើយមិនតែប៉ុណ្ណោះអត្រាប្រាក់រូបរុស្ស៊ីគ្រាន់តែក្នុងមួយឆ្នាំកន្លងទៅបានបាត់បង់ទម្ងន់អស់ 50% ទល់នឹងដុល្លារនិង 40% ទល់នឹងអឺរ៉ូដើម្បីសង្គ្រោះអត្រាប្រាក់រូបធនាគារកណ្ដាលរុស្ស៊ីបានចំណាយចេញពីស្តុករូបិយវត្ថុខ្លួនអស់$134,000 លានក្នុងន័យថាបើកាលពីខែមីនាឆ្នាំមុនស្តុកនេះបានមានទឹកប្រាក់$490,000 លាននោះក្នុងខែមីនាឆ្នាំ2015វាស្រុតចុះមកនៅត្រឹម$356,000 លានបើនិយាយពីលទ្ធផលនៃការស្ទង់មតិអ្នកស្រុកគ្រីមេវិញដែលបានឆ្លងមករស់នៅអស់មួយឆ្នាំទៅហើយក្នុងប្រទេសរុស្ស៊ីនោះគឺថា 91% ឲ្យតម្លៃជាវិជ្ជមានដល់ការដែលទឹកដីគ្រីមេវិលត្រឡប់មកស្ថិតនៅក្រោមយុត្តាធិការរបស់សហព័ន្ធរុស្ស៊ីមានតែ 5% ប៉ុណ្ណោះដែលបញ្ចេញមតិអវិជ្ជមានក្នុងរឿងនេះលទ្ធផលក៏សរឲ្យឃើញដែរថាក្នុងករណីបើឥឡូវធ្វើប្រជាមតិសារឡើងវិញជុំវិញសំណួរតើគួរភ្ជាប់ទឹកដីគ្រីមេមកនឹងសហព័ន្ធរុស្ស៊ីឬទេនោះមតិដល់ទៅ 90% ឆ្លើយថាគេត្រៀមបោះឆ្នោតគាំទ្រជាថ្មីដល់ការភ្ជាប់ទឹកដីគ្រីមេមកនឹងរុស្ស៊ីចំណែកអតីតនាយករដ្ឋមន្ត្រីជប៉ុនលោកយូគីយ៉ូហាតូយ៉ាម៉ាដែលធ្លាប់កាន់មុខតំណែងនេះក្នុងឆ្នាំ2009-2010ហើយបច្ចុប្បន្នជាប្រធានសមាគមមិត្តភាពជប៉ុនរុស្ស៊ីក្នុងឱកាសខួប1ឆ្នាំនៃការភ្ជាប់ទឹកដីគ្រីមេមកនឹងសហព័ន្ធរុស្ស៊ីបានអញ្ជើញទៅបំពេញទស្សនកិច្ចអស់3ថ្ងៃនៅគ្រីមេតែម្ដងគឺថ្ងៃ10, 11, 12មីនាកន្លងទៅដែលតាមប្រសាសន៍គាត់គឺដើម្បីយល់ដឹងនៅផ្ទាល់កន្លែងអំពីទឹកចិត្តអ្នកស្រុកគ្រីមេត្បិតមតិនៅបច្ចឹមលោកគឺលំអៀងទៅតែខាងម្ខាងមិនសត្យានុមត្តិឡើយទស្សនកិច្ចនេះបានប្រព្រឹត្តទៅដោយមានការជំទាស់ដាច់អហង្ការពីខាងរដ្ឋាភិបាលជប៉ុនសពថ្ងៃដែលបានដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីចំពោះការដែលរុស្ស៊ីរំលោភលើពលរដ្ឋភាពដែនដីអ៊ុយក្រែនតាមការផ្ដាច់ទឹកដីគ្រីមេចេញពីអ៊ុយក្រែនហើយភ្ជាប់វាទៅនឹងរុស្ស៊ីវិញក្រុងតូក្យូហៅទស្សនកិច្ចនេះរបស់លោកហាតូយ៉ាម៉ាថាជាជំហានរយៈកំភែលមិនចេះមើលឆ្ងាយទៅមុខទីក្រុងតូក្យូបារម្ភខ្លាចក្រែងអន្តរជាតិយល់ខុសថាទស្សនកិច្ចនេះអាចជាបរិយាកាសនៃការទទួលស្គាល់គ្រីមេដោយជប៉ុនជាដែនដីរុស្ស៊ីមែនកាលពីដើមសប្តាហ៍នេះអស់ប៉ុន្មានថ្ងៃជាប់វិទ្យុមួយនៃក្រុងម៉ូស្គូឈ្មោះ Business FM បានផ្សាយវគ្គមួយនៃបទសម្ភាសន៍របស់តំណាងរាជខាងបកកាន់អំណាចនៅអ៊ុយក្រែនគឺលោកអង់តូនហ្គេរ៉ាសិនកូដែលថាពេលគាត់វត្តមាននៅក្រុងវ៉ាស៊ីនតោនតបនឹងសំណួរគាត់ហេតុដូចម្តេចបានជាអាមេរិកមិនព្រមបំពាក់អាវុធកងទ័ពអ៊ុយក្រែនឲ្យបានពេញទំហឹងពួកអ្នកវិភាគក្នុងក្រសួងការបរទេសអាមេរិកព្យាករណ៍ថា
បើកងទ័ពអ៊ុយក្រែនបំពាក់អាវុធយ៉ាងនោះមែននោះគឺមុខជាខ្លាំងហើយអាចសង្គ្រប់យកតំបន់បាបោខាងកើតដោយចិត្តមែនរួចបន្តមកបោះពួយទៅចាប់យកគ្រីមេមកវិញនៅពីមុខស្ថានភាពនេះពូទីនមិនរួញរានឹងបញ្ជាកងទ័ពរុស្ស៊ីឲ្យវាយុទ្ធនាការតាមគ្រប់មុខព្រួញទៅចាប់យកក្រុងគីវតែម្ដងទេសនាសារព័ត៌មាននីតិទេសនាសារព័ត៌មាននៅព្រឹកនេះគឺជាភារៈរបស់ខ្ញុំសុផលសូមអញ្ជើញស្ដាប់ខុសពីការចុះផ្សាយមុនដែលកាសែតភ្នំពេញប៉ុស្តិ៍បង្ហាញរូបភាពសោកញញឹមរបស់សម្ដេចក្រមព្រះនិងលោកញឹកប៊ុនឆៃតួអង្គតែពីរអ្នកគត់ដែលកំណត់ថាមានបញ្ហាឬសុខសប្បាយនឹងគ្នានោះនៅក្នុងគណៈបកហ្វុនស៊ិនប៉ិចកាសែតចេញផ្សាយលេខថ្ងៃសុក្រនេះបានលុបចោលទឹកមុខក្រៀមផ្អឹសរបស់ប្រធាននិងអនុប្រធានអ្នករាជានិយមជំនួសមកវិញនៅក្តីសង្ឃឹមអមដោយចំណងជើងធំមួយនៅទំព័រមុខថាហ្វុនស៊ិនប៉ិចតែងតាំងអនុប្រធាន6រូបនិងរំពឹងអ្នករាជាសេហនុនិយមគាំទ្រនៅក្នុងសមាជហ្វុនស៊ិនប៉ិចកាលពីម្សិលមិញនៅឯកោះពេជ្រព្រះអង្គម្ចាស់នរោត្តមរណរដ្ឋត្រូវភ្នំពេញប៉ុស្តិ៍ស្រង់បន្ទូលថាការតែងតាំងអនុប្រធានបកចំនួន6រូបនិងលោកចៅគណៈកម្មាធិការអចិន្ត្រៃយ៍ចំនួន200នាក់ហើយទុកគណៈកម្មការកណ្ដាលរបស់គណៈបកតែ27រូបគឺដើម្បីជួយការងារគណៈបកនិងជំរុញឲ្យគណៈបកល្អប្រសើរជាងពីមុនក្រៅពីនេះកាសែតក៏បានរៀបរាប់ពីការសន្យាលើកទឹកចិត្តរបស់មេបកហ្វុនស៊ិនប៉ិចដល់សកម្មជនមូលដ្ឋានជាមេដៃមាសប្រាក់និងសម្រិតព្រមទាំងពន្យល់ពីអត្ថន័យនៃរូបសញ្ញាបកថ្មីដោយរូបសញ្ញាចាស់ជាសមិទ្ធផលរបស់សម្ដេចឪតំណាងឲ្យជាតិហើយច្បាប់ហាមឃាត់មិនឲ្យប្រើប្រាស់ទ្រព្យសម្បត្តិជាតិចំណុចដែលជាការតាំងព្រះទ័យរបស់សម្ដេចក្រមព្រះថាគណៈបកហ្វុនស៊ិនប៉ិចអាចជាប់លេខ2ត្រូវលោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនិយាយបង្ហើរប្រាប់ភ្នំពេញប៉ុស្តិ៍ថាអ្នកនយោបាយនិងប្រជាពលរដ្ឋអាចដឹងពីកម្លាំងរបស់ហ្វុនស៊ិនប៉ិចហើយបន្ថែមពីនេះលោកស្រីជាវណ្ណាតអ្នកវិភាគនយោបាយឯករាជ្យបានចាត់ទុកគណៈបកហ្វុនស៊ិនប៉ិចថាជាគណៈបកថ្មីដែលពិបាកនឹងប្រជែងយកឈ្នះខណៈដែលមានការប្រកួតប្រជែងមានកម្រិតខ្លាំងក្លាដោយឡែកកាសែតរស្មីកម្ពុជាកាសែតកោះសន្តិភាពនិងកាសែតកម្ពុជាថ្មីបានចាប់អារម្មណ៍នឹងចុះផ្សាយដូចគ្នាពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីម្សិលមិញដែលបានប្រាប់ឲ្យមន្ត្រីយកចិត្តទុកដាក់ពីព័ត៌មានវិទ្យាកាសែតរស្មីកម្ពុជាឲ្យចំណងជើងថាប្រមុខរាជរដ្ឋាភិបាលប្រាប់ឲ្យមន្ត្រីជាន់ខ្ពស់រៀនប្រើព័ត៌មានវិទ្យាតាមរយៈចំណងជើងនេះលោកនាយករដ្ឋមន្ត្រីបានអំពាវនាវទៅកាន់មន្ត្រីដែលជាសមាជិករដ្ឋាភិបាលកងកម្លាំងប្រដាប់អាវុធអភិបាលខេត្តរាជធានីជាពិសេសអ្នកធំទាំងអស់ធ្វើអក្សរកម្មព័ត៌មានវិទ្យាចាប់ពីពេលនេះតទៅតាមរយៈកាសែតលោកនាយករដ្ឋមន្ត្រីបានប្រកាសពីរដ្ឋាភិបាលអេឡិចត្រូនិកឬ e-government ក៏ប៉ុន្តែនៅក្នុងន័យនេះវាជាការលំបាកដោយសារមនុស្សអត់ e ហេតុដូច្នេះហើយទើបខ្លឹមសារសំខាន់ដែលកាសែតរស្មីកម្ពុជាចុះផ្សាយក៏ដូចជាកាសែតខ្មែរដទៃទៀតនោះសង្កត់ធ្ងន់ទៅលើសង្កថារបស់លោកស្នើឲ្យមានការប្រឹងប្រែងដោយចាប់ផ្ដើមពីសមាជិកព្រឹទ្ធសភាសមាជិកសភាសមាជិករដ្ឋាភិបាលរហូតទៅដល់រដ្ឋអំណាចមូលដ្ឋានថ្នាក់ក្រោមជាតិនៅទំព័រមុខកាសែតកោះសន្តិភាពវិញក្រៅពីសមាជហ្វុនស៊ិនប៉ិចដែលផ្ដោតសំខាន់ទៅលើការបដូរ logo និងបង្កើនអនុប្រធានដល់ទៅ6រូបនោះកាសែតចាប់អារម្មណ៍ប្រធានរឿងមួយទៀតគឺអូស្ត្រាលីនឹងបញ្ជូនជនភៀសខ្លួនមកសាកល្បងរស់នៅកម្ពុជាជំហានដំបូងអាចពី3ទៅ5គ្រួសារតែមិនទាន់កំណត់ពេលដែលមានការបង្ហាញចំណងជើងដល់ទៅ2ដូច្នេះក៏សន្តិភាពបានរៀបរាប់ពីជំនួបរវាងលោក Peter Dutton រដ្ឋមន្ត្រីអន្តោប្រវេសន៍និងការពារព្រំដែនអូស្ត្រាលីនិងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកហៅណាំហុងថារដ្ឋាភិបាលអូស្ត្រាលីនឹងបញ្ជូនជនភៀសខ្លួនមកកាន់កម្ពុជាចំនួន3ទៅ5គ្រួសារម្ដងដើម្បីរស់នៅសាកល្បងតាមរយៈលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាក៏សន្តិភាពស្រង់ប្រសាសន៍ថាជំនួបរវាងមន្ត្រីជាន់ខ្ពស់អូស្ត្រាលីនិងកម្ពុជាម្សិលមិញបានលើកឡើងពីអនុសារណៈ MOU ដែលជាការត្រឹមត្រូវគឺគោរពតាមគោលការណ៍ស្ម័គ្រចិត្តមនុស្សធម៌ដោយមិនមានភាគីណាមួយបង្ខំភាគីណាឬជនភៀសខ្លួនណាម្នាក់មករស់នៅលើទឹកដីកម្ពុជាឡើយក្រៅពីនេះកាសែតចុះផ្សាយជាភាសាខ្មែរទាំងអស់នៅមានប្រធានរឿងផ្សេងៗមួយចំនួនទៀតដូចជាសោកនាដកម្មនៅភូមិរកាការបន្តភាគពីហេតុការណ៍វាយប្រហារដោយទឹកអាស៊ីតទៅលើស្ត្រីសន្តិសុខរោងចក្រការបង្ហាញពីព្រឹត្តិការណ៍អង្គរសង្គ្រាមឆ្នាំ2015
ការច្រានចោលរបស់លោកជាមយៀបចំពោះការលើកឡើងរបស់លោកសុនឆៃអនុប្រធានគណៈកម្មការទី2របស់លោកតាក់ទងទៅនឹងការចំណាយខ្ជះខ្ជាយរបស់រដ្ឋសភាជាដើមបទយកកាតើយើងអាចជួយអ្វីខ្លះដល់អរ៉ៃបន្តទៀតនេះគឺជាសំណួរដែលគេបានសួរគ្នាដើម្បីរកមធ្យោបាយជួយតំបន់អរ៉ៃសំណួរនេះបានកើតមានបន្ទាប់ពីមនុស្សមួយក្រុមដឹកនាំដោយលោកព្រីបកុលប្រធានអង្គការដំណាភៀបកម្ពុជាបានចុះទៅសិក្សាស្វែងយល់ពីសក្តានុពលតំបន់អរ៉ៃកាលពីចុងសប្តាហ៍មុនក្រោយពីបានស្នាក់នៅបានឃើញព្រៃសត្វព្រៃទឹកជ្រោះឃើញអូរឃើញស្ទឹងដែលជាសម្រស់អរ៉ៃរួចមកមនុស្សមួយនេះបានសម្រេចសរសេរនៅលើ Facebook ថានឹងបង្កើតទំព័រ Facebook មួយឈ្មោះថា We Love Nature ទំព័រនេះនឹងបង្ហោះរូបភាពព័ត៌មានអរ៉ៃជាបន្តបន្ទាប់ចំណែកជំហានទី2ពួកគេរួមគ្នាថាត្រូវបង្កើតមូលនិធិមួយសម្រាប់យកទៅជួយលើកកម្ពស់ចំណេះដឹងការរស់នៅនិងផ្នែកអនាម័យរបស់ពលរដ្ឋនៅអរ៉ៃនេះគឺជាប្រធានបទនៃបទចុះការរបស់អឹមណាវិនសូមអញ្ជើញស្ដាប់ក្នុងនាមជាអ្នកឈឺឆ្អាលព្រៃឈើជារបស់ខ្មែរយើងទាំងអស់គ្នាថាតើយើងអាចធ្វើអីបានខ្លះតើយើងអាចជួយអ្វីខ្លះដល់តំបន់អរ៉ៃបន្តទៀតនេះជាសំណួរមួយដែលគេបានលើកឡើងបន្ទាប់ពីពួកគេបានចុះទៅសិក្សាផ្ទាល់ក្នុងព្រៃតាមតំបន់មួយចំនួនពិសេសបានជួបប្រស្រ័យទាក់ទងផ្ទាល់ជាមួយនឹងជនជាតិជើងដែលជាម្ចាស់ស្រុករយៈពេល2យប់3ថ្ងៃរួចមកកិច្ចប្រជុំនេះបានធ្វើឡើងនៅលើផ្ទះមួយខ្នងរបស់ជនជាតិជើងផ្ទះដែលស្ថិតនៅក្នុងតំបន់ដែលត្រូវធ្វើអាងស្តុកទឹកប្រសិនជាមានការសាងសង់ទំនប់វារីអគ្គិសនីនោះលោកព្រីបកុលប្រធានអង្គការដំណាភៀបកម្ពុជាបានដឹកនាំកិច្ចប្រជុំនេះកិច្ចប្រជុំបន្ទាប់ពីក្រុមរបស់លោកដែលមានសិស្សនិស្សិតអាជីវករតំណាងសង្គមស៊ីវិលនិងព្រះសង្ឃនោះមានគ្នាប្រមាណជា40នាក់បានទៅដល់តំបន់អរ៉ៃរយៈពេល3ថ្ងៃរួចមកយើងទាំងអស់គ្នាជាចំណែកនៃម្ចាស់ធនធានធម្មជាតិទាំងអស់ដែរហើយមិនមែនថាយើងទេកូនចៅយើងចំនួនក្រោយទៀតក៏ជាម្ចាស់នៃធនធានធម្មជាតិនឹងដែរដូច្នេះយើងចង់បង្ហាញនៅការយកចិត្តទុកដាក់ថាតើយើងអាចធ្វើអីបានខ្លះសម្រាប់ធនធានធម្មជាតិនៅប្រទេសកម្ពុជាយើងមានអីខ្លះដែលយើងអាចធ្វើបានណាសូមអញ្ជើញយោបល់ម្នាក់មួយម៉ាត់ពីរម៉ាត់មកនៅពេលបានស្នាក់នៅរយៈពេល2យប់3ថ្ងៃនៅតំបន់អរ៉ៃក្រុមចង់ដឹងក្រុមស្រឡាញ់អរ៉ៃនេះបានឡើងភ្នំចុះទឹកអូរទឹកស្ទឹងទឹកជ្រោះនិងបានឃើញសត្វព្រៃសត្វស្លាបដែលមាននៅក្នុងតំបន់អរ៉ៃដែលស្ថិតនៅក្នុងភាពមិនច្បាស់លាស់ថាទៅថ្ងៃអនាគតមានគម្រោងសាងសង់ទំនប់វារីអគ្គិសនីឬអត់អ្វីដែលគេអាចដឹងនៅពេលនេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសការពីពេលថ្មីនេះថាចាប់ពីពេលនេះតទៅរហូតដល់ឆ្នាំ2018គឺគ្មានទេការសាងសង់ទំនប់វារីអគ្គិសនីនៅអរ៉ៃចុះក្រោយពីឆ្នាំ2018ទៅមានការសាងសង់ឬអត់នៅពេលនេះគ្មាននរណាដឹងចម្លើយនោះទេអ្វីដែលគេអាចដឹងបាននៅពេលនេះគឺថាអរ៉ៃមានធនធានធម្មជាតិច្រើនដែលគួរតែអភិរក្សជាតំបន់អេកូទេសចរអ្នកដែលចុះទៅសិក្សាក្រោមការដឹកនាំប្រធានអង្គការដំណាភៀបកម្ពុជាក៏បានមើលឃើញពីសក្តានុពលធម្មជាតិដែលមាននៅតំបន់អរ៉ៃនោះហើយខ្ញុំធ្លាប់បានដើរច្រើនខេត្តដែរដូចជារតនគិរីឧត្តរជ័យទីមជ័យក៏ខេត្តផ្សេងៗទៀតច្រើនយើងឃើញតែមានវាលអត់ដែលឃើញមានព្រៃแบบនេះអញ្ចឹងจะថាព្រៃនេះគឺជាព្រៃដ៏អស្ចារ្យមែនសម្រាប់រូបខ្ញុំផ្ទាល់ភាពគឺនាមរដ្ឋសវណ្ណនៅខាងខេត្តឧត្តរមានជ័យថ្មចាប់អារម្មណ៍ទៅលើទី1ការឡើងភ្នំនឹងគឺថ្មចាប់អារម្មណ៍ទៅលើដើមឈើប្រភេទដើមឈើដែលយើងបាននឹងកំពុងតែសិក្សាស្រាវជ្រាវថាប្រភេទដើមឈើណាដែលវាស្រោបជាតិទឹករាប់ម៉ឺនតោនក្នុងរដូវនៃការទឹកជំនន់ហ្នឹងគឺយើងឃើញមានប្រភេទដើមឈើ5ប្រភេទដើមឈើនៅលើភ្នំនេះហើយមួយវិញទៀតតកតងជាមួយនឹងសត្វគឺយើងឃើញថាវាមានសត្វប្រភេទជាច្រើនដែលពិភពលោកខ្វះហើយនៅក្នុងតំបន់នេះមានច្រើនខ្ញុំឈ្មោះខ្សែស្រៀងអ្វីខ្ញុំឃើញគឺជ្រោះដែរអ្វីដែលយើងទៅជ្រោះយើងទៅធំមែនតើបើយើងធៀបជាមួយប៊ូស្រាយើងធៀបជាមួយជ្រោះផ្សេងៗនៅខេត្តផ្សេងៗទៀតធំជាងមកហើយជ្រោះដែរអ្វីដែលយើងទៅពមៀលបាទស្ទឹងឆៃពំ9ណាឆៃពំ9ដែលគេហៅថាឆៃពំ9ហ្នឹងណាគឺកន្លែងនេះធំមែនតើហើយស្អាតជាងអ្វីដែលយើងធ្លាប់ទៅនៅខេត្តផ្សេងៗចឹងអ្វីយើងធ្វើបានគឺអាចជាផ្សព្វផ្សាយទៅឲ្យសាធារណជនដឹងថាគេយើងមានតំបន់ទេសចរអញ្ចឹងយើងមានព្រៃបែបនេះយើងបានឡើងភ្នំទៅឃើញទេសភាពពីខាងលើអញ្ចឹងមើលឃើញនៅរឿងទេសភាពអេកូទេសចរអីទៅប្រជាជនចាប់ផ្ដើមមកអ្នកចូលរួមនៅក្នុងកិច្ចប្រជុំនេះបានអង្គុយនៅលើក្តារក្នុងផ្ទះរបស់អ្នកស្រុក
អ្នកចូលរួមក៏បានសាកល្បងគិតពីផលប៉ះពាល់របស់អរ៉ែងប្រសិនជាមានការសាងសង់ទំនប់វារីអគ្គិសនីនោះខ្ញុំបង្ហាញជូនពីសិទ្ធិភាពមួយទៀតដែលពាក់ព័ន្ធជាបរិសុទ្ធដែលមានអាយុជាង50ឆ្នាំហើយគាត់ទំនងជាមានចំណេះដឹងខាងមើលផែនទីភូមិសាស្ត្រផងគាត់បានប្រដាងផែនទីមួយសន្លឹកដែលដាក់ជាប់ខ្លួនគាត់ហើយគាត់សាកល្បងពន្យល់ដល់អ្នកចូលរួមពីផលប៉ះពាល់នៃទំនប់វារីអគ្គិសនីអរ៉ែងនេះប្រសិនជាមាននោះប៉ុន្តែខ្ញុំគាត់រំលឹកអ្វីដែលយើងមកទីនេះបាទតើគេវិភាគប៉ះពាល់យ៉ាងដូចម្ដេចនៅទីនេះនេះគឺជាផែនទីសម្រាប់មួយខេត្តកោះកុងទាំងអស់មាត្រដ្ឋានរបស់វាគឺ1លើ25,000 250,000អញ្ចឹងតើឥឡូវយើងនៅណាភូមិយើងគឺភូមិជ្រោយសរសៃបាទចំណុចយើងនៅគឺទីនេះចំណុចយើងនៅហើយភ្នំនៅខាងនោះយើងគឺជាភ្នំរេងលំកែបបាទអញ្ចឹងភ្នំរេងលំកែបវានៅទីនេះដែលឡែកភ្នំខាងត្បូងរបស់យើងគឺជាភ្នំខ្នងស្រល់អញ្ចឹងវានៅទីនេះធម្មតាការណាគេធ្វើវារីអគ្គិសនីវាមិនអាចពឹងផ្អែកទៅលើកូនស្ទឹងប៉ុណ្ណឹងធ្វើបានទេអញ្ចឹងគេយកជើងភ្នំម្ខាងមកជើងភ្នំម្ខាងនេះគឺជាទំនប់បើយើងសិក្សាទៅលើមាត្រដ្ឋាននេះ1សង់ទីម៉ែត្រស្មើនឹង2គីឡូកន្លះប៉ុន្តែយើងគិតជាសាមញ្ញ1ការ៉េរបស់វានេះគឺ10គីឡូយើងគិតថាបើយើងគុណនឹងយក5គុណនឹងដល់15វាស្មើនឹង75គីឡូម៉ែត្រការ៉េ75គីឡូម៉ែត្រការ៉េវាប្រហែលជា7,500ហិកតាប៉ុន្តែខ្ញុំគិតថាភាពប៉ះពាល់វាអត់មានក្រោម7,500ហិកតាទេអរគុណបងប្រុសបានជួយរំលឹកឲ្យគេស្គាល់ភូមិសាស្ត្រកាន់តែច្បាស់សូមបញ្ជាក់ថាអង្គការដំណាភៀបកម្ពុជាដែលគេស្គាល់ថាជាអង្គការមួយដែលមានបេសកកម្មប្រយុទ្ធប្រឆាំងអំពើពុករលួយនៅកម្ពុជាបានបង្កើតឲ្យមានដំណើរទស្សនកិច្ចសិក្សាស្វែងយល់ពីតំបន់អរ៉ែងកាលពីថ្ងៃទី7ដល់ថ្ងៃទី9មីនាកន្លងមកនេះអ្នកចូលរួមដំណើរទស្សនកិច្ចនេះដូចខ្ញុំបានរៀបរាប់ពីខាងលើហើយថាមានមកពីមជ្ឈដ្ឋានផ្សេងៗគ្នាមានប្រសង់សិស្សនិស្សិតអាជីវករនិងអង្គការសង្គមស៊ីវិលក្រោយពីការលើកឡើងនៅអ្វីដែលពួកគេបានឃើញបានស្ដាប់ឮនៅក្នុងតំបន់អរ៉ៃនោះជាពេលវេលាដែលពួកគេត្រូវពិគ្រោះយោបល់គ្នាថាតើត្រូវធ្វើអ្វីបន្តទៀតចំពោះអរ៉ៃនេះអ្វីដែលយើងឃើញនេះយើងពិចារណាទៅហើយយើងបង្កើតជាសកម្មភាពរយៈពេលខ្លីហើយនិងរយៈពេលវែងជាក្រុមរបស់យើងដើម្បីថាយើងបដៅទៅលើអីឧទាហរណ៍ជាក់ស្ដែងមួយពីយើងមើលឃើញហើយសភាពអនាម័យផ្សេងដងទឹកឬមួយក៏អង្គុននៃអានឹងសិតតែរឿងធ្វើបានភ្លាមរឿងទៅរយៈពេលវែងតើយើងតស៊ូមតិដើម្បីការពារការរស់រានមានជីវិតគាត់របៀបយ៉ាងម៉េចទៀតបើយើងដឹងរឿងនេះយើងឃើញជាក់ស្ដែងហើយយើងជឿជាក់ហើយយើងមើលឃើញទំហំនៃការបាត់បង់តើយើងតស៊ូមតិជាលក្ខណៈក្រុមតូចពង្រីកទៅក្រុមធំពង្រីកទៅអ្វីដែលអាលិចគាត់បានសាងដល់ហើយយើងបន្តវេនទៅមុខទៀតអានឹងជាកិច្ចការមួយធំមួយដែរខ្ញុំចង់ឲ្យសហគមន៍នេះកាន់តែរីកចម្រើនឡើងចង់ឲ្យមានប្រជាពលរដ្ឋនៅទីនេះចាប់ដើមមករស់នៅកសាងជីវភាពនៅទីនេះបន្តទៀតដើម្បីឲ្យគិតថាឲ្យសង្គមគិតថាកន្លែងនេះចាប់ដើមមានប្រជាពលរដ្ឋរស់នៅបានល្អចាគ្រួសារនីមួយគឺចាប់ដើមថាចូលចិត្តធម្មជាតិនៅទីនេះហើយគិតថាមិនចង់ចាក់ចេញពីកន្លែងនេះទេខ្ញុំគិតថានេះក៏អាចចូលរួមមួយដែលថាប្រឆាំងនឹងការបង្កើតនៅទំនប់វារីអគ្គិសនីនៅទីនេះដែរចាមុនឡើងឡានចាក់ចេញពីតំបន់អរ៉ៃដោយអ្នកខ្លះបានបដិញ្ញាចិត្តថានឹងវិលទៅតំបន់នេះម្ដងទៀតលោកព្រៀបកុលបានប្រកាសពីលទ្ធផលអ្វីដែលក្រុមលោកបានជជែកគ្នានិងបានតាំងចិត្តជួយដល់អរ៉ៃទៅថ្ងៃមុខទៀតនោះជាលទ្ធផលដែលមានដូចខាងក្រោមនេះភ្លាមនេះដែលយើងមិនចំណាយអីទេយើងគួរតែបង្កើត page រួមគ្នាមួយនៅ Facebook អាចសរសេរឈ្មោះថាយើងស្រឡាញ់ធនធានធម្មជាតិហើយយើងដាក់មកយើងស្រឡាញ់អរ៉ៃយ៉ាងហ្នឹងណាហើយទី2តើតើការបង្កើតមូលនិធិសម្រាប់ជួយដល់ធនធានធម្មជាតិការពារថែរក្សាហើយនឹងបន្តគំនិតស្រឡាញ់ធនធានធម្មជាតិនឹងបងប្អូនយើងយល់មិនដែរគិតថាគំនិតនេះអាចធ្វើទៅបានទេឬក៏យល់យ៉ាងម៉េចដែរបានទេបានទេ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmer.orfi.fo ឬជាភាសាបារាំង www.khmer.rfi.fr
លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយសូមលោកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានខ្លីទាល់ហើយការរបស់យើងរយៈពេល1ម៉ោងម្ដងចាប់ពីម៉ោង 8:30 នាទីព្រឹកតទៅហើយបន្តពីនេះគឺជាព័ត៌មានជាភាសាបារាំងរយៈពេល10នាទីវិទ្យុបារាំងអន្តរជាតិសូមអរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកដែលតែងតែគាំទ្រការផ្សាយរបស់យើងខ្ញុំសូមអរគុណសិហាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបានសំណប់នឹងសាក្រីនៃវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមជម្រាបលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង